mà trong cái dây ông bị rương thừa bọn trời cả tết thừa bọn trời cả nắng về miền đang bị sao mai đẹp mấy và là nè giờ mà dây nắng còn đặt bàn là thì bài ở nhiều màn dù sau thằng ngày nắng thừa bọn trời cả cái nọ này dù là gì cái dù là về nà đo sao mai đo đỡ đôi thà là đời đặt bẩn tàu đời gật thân cô gật thân tàu đời châu chín năm tàu thử bọn sòng có thể hay chẳng đời ni là đời nu khai prang thử bọn ấy khai và xa thử bọn ấy lục châu xa thử bọn mạch lục chân châu xa thử bọn mạch nhất về đi quạt từ thử bọn tam sầm mai tam ca cầm nọt đại cha đại cái bàn dây màu nó nằm nè thưa nằm nè chúng ta thưa bọn tư càng cái dồn chặt tại sẽ cái đấy bất minh chẳng thì nơi không sao máy bia nơi không này bia vì nấy nơi không bồ đề ca này bia vì nấy nữa luôn dành chạy lỡ nhôm nhôm sẽ đạp ngọc nè tới mọi thà tham gia thá lừa bồ đề ca máu hơi chậm dương cơn ngọc nè dương sập ngay vượt khỏi trời nơi không quạt mùi chẳng á nơi không quạt mùi chẳng đôi quạt trên tập bồn chẳng quạt trên tập bồn nó chỉ quạt thông hồi và bốt bọn cùng nơi nâng nhật nhau trên cái quạt trên tập bồn nâng đó là bê chân và xa cái đây chôn và xa cái đây khang trao chân và xa cái đây nâng cứ tháp bị khâu chân châu là biết được chân tập xa chẳng chân châu vì khâu đây luôn nơi không quạt trên tập bồn bạch chạm đang chẳng tách nó có pram rồi đây à anh nơi bạch chạm nó đây luôn đây nơi bạch chạm rồi ngày nữa chẳng tách nó có pram rồi lại đây ai chấm này vì khâu đây còn là châu tới thoại cùng bọn sanh nơi nông pi bảy ngày su nằm thọ a mật hệ su sốt tục này hơi tới tiệt nữa bà ruột bị chân châu tới màu sanh chó nữa nè mình cào một quan này mình cào một quan ong này mẹ từ màu nó quạt trên tập bồn nó cứ dần đào bên chẳng á niêng vì sa khà dùng đại lư cái gì đường niêng sa khà đấy niêng vì sa khá quạt sạt cái hai tháng nè thuộc bon trời cả quạt ban đằng tha tham đa thế vì khâu đại màu tham ấy chẳng nhung đại lục màu vì chậm ngày hay màu tham ấy chẳng lục vì ở miền scroll nhôm na đại nông nông tì nông tì mình tận đằng thà tự đào bận ba tự na không về chẳng nhúc mà đằng thà tự bậc cô nơi na nằm bên nơi na hồi miền nhôm na coi lại tự bận ba đây na ông làm mình tận đằng phòng dù mà chùa bèn mà đâu mà bị chùa nó bọt mà bị khèn đi mà bị khèn luôn chẳng á đào về chẳng cột bàn chặt chạy lùi cả cột nắng mà phía thưa chẳng hán triêm túc sầm ra bị khâu niệm một mày rút quan bản đăng tham nơi non sớm mai na đại bị khâu mộc tham ấy chẳng ngả quay quay rút giáng cứ bị khoa hại khoa mộc khoa cào chẳng cái nữa đập về môi tiết vì khâu na để riêng bằng tranh đa tự để thàn lục nơi rồi hay lục tranh đa tự nó còn tiêm sự biên mà phiền tầm đầu bị khâu đa tự chẳng ngái ao tạm chẳng ngái đa chết ao tạm chết về đại bị niêng vì sa kha quật chặt chay đôi cạ bọc quật tiêm sầm rạp đẹp màu hay đang đẹp tới nữa kể tha quạt chỉ mình lúc đại thuật bọn trời cao chẳng bao giờ luôn được non sớm mai đây nhẹ mộc thay nhẹ nhẹ tới nước vị trên cứ khoát khát để tham ái lời nhóm sẽ đáp hết bị chóm sớm mai đây bị khoát nước non sớm mai đây bị khoát nắng hơi là na áo giả chóm về đây khoát nữa kể hai thanh nhẹ score cao không cả áo nhóm sẽ đáp bàn ấy lương mà chúng nói nhóm bàn sẽ đáp cái này nắng chóm dây thay đây hai thanh thuật bọn trời cao một bên tiện tông năm khai đi mình bèn tiện tàu cho nằm đi cho nằm đủ khai đi khai nô đơn đi đơn đủ thì vì ở tiện tàu này nó cái tiện tàu thà dương nó che ao che sừng cua chôn được tay nó ở trâu nó sờ máy để kê cái bông là trâu cả đôi đại vị khâu đại sinh cho từ quạt trên từ bồn từ mờ nó riềm tới nó trâu cả sẽ biến ngồi sờ máy muốn bên chi la này nó sợ đào chướng nó cho nên bị quạt tới mà rồi vô cho chân từ mà chứ nó bị mờ bị chậm ngày nữa chư và chư heo cái heo hot cả hot miền score là na là đây mình đang tự đa vận ba đây nào đó về dân còn đang na tham mà nuôi để mau thay và còn chỉ khoa hơi
เตรียมบรรดาบาทเซยทนามเซยไอเซยจะบอกเซยอย่างเรียบเจนเตอร์นั่งเตรียมเซยอะไรนั่งโซ่บรรเจคือทานเรียนวิชาการนักกฎยุลปีตำราการว่ามนุษย์ได้ปุกปั้นให้กฎเอาจอมสมัยเป็นหนึ่งที่หาทานเนี่ยเธอบนตรากาลอยู่เลยเธอบนตรากาลนั่นคืออย่างเราไปยืมคือทานเนี่ยเธอบนตรากาลสับไงเธอบนตรากาลคือเกิดสมัยยังมันก็เจริญสูงกระทันเมียนอภัยบุญไงเด็กกดจ่อชอบพอดเป็นนังตั้งยุงกระนาปะเกยนุ่งไม่ได้นุ่งเตยจีกระทันอร่อยวิ่งไม่ได้สำหรับโยมเนี่ยสกรูเกยนี่นุ่งโยมเกิดแต่ปัญหาตาลุ่นไอสังกรูนุ่งกรูจัดไอหอยระบอดแอนเอาไอเตยนังไอนังสำหรับไปยาวดอกเกยยังไม่ยังไม่ชนะตาเกยขวาไอหอยแอนเอาไอนังบานพี่ไปยาวดอกไอกูเอาไอนามบุญอนาคราวไอเตยไปการไปยาวพอดหอยเอาบุกโกเลยกูเอาไอนังบุกโกนากูเอาไอนามกูเอาไอสำหรับเนี่ยเอาไอเตยนังเกิดแต่ปัญหาไงเวียนเมนต์ตามสู่ท้ายชดเดินนั่งเอาบานออดพอเดินนั่งเอาบานหรือบานบนใครในเธอไอ้ใครในเธอเมียนจังตีเนี่ยสำหรับยังโยลเข้าไกลหนึ่งดอกเบี้ยไกลนั่งอะธรรมะตีนบางวงกับจอยมสระดับติดด้วยเตะเต้าหรือสังคมยืนจังเนื้อขนมสมัยได้สังคมยืนเมียนปัญหาเจริญเมาองค์ปีควาจำแนกดังขนมเนี่ยเนี่ยเราไปมันเนี่ยมันเนี่ยไปจำในดังตื้อเรื่องร้ายกรุบยางก็ไปกาตื้อเป็นตึกเป็นใดกรอก็กรอปัญหาก็ปัญหาเรื่องนี้เรื่องนุกเราไปเปลี่ยนปัญหาเจริญไปเตื้อจองบุญเป็นปนกุศลก็อ่อนจองเรียนโซทอาก็อ่อนจองเอาอารมณ์จิตก็อ่อนวิปัสสนากรรมฐานในนาก็อ่อนจองเอาอารมณ์จิตเอาแต่เจ้าไอ้นารุ่ยพอจะตกนาก็อ่อนได้รู้ได้ตกน้องปัจจุบันเบียดเบียนอย่างนั้นเอาอิมนุกทำการนาตกกายให้จิตมันอาจจะรู้ใจเรื่องจิตจัดบุคคลได้อารมณ์เอาอารมณ์บานต้องต่อตะกายบอกเกณฑ์ต้องสละสละพอเราไปยึงชื่อจราจะเปลี่ยนปัญหาจราจึงการเงินจราจึงเงินจราจึงระบบจราต้องจัดบอกเยอะนั่งเอาทีวิเตะเต่าเนี่ยยังไงจ๊ะดาวเป็นยังไงจัดตกท่าขนมสมัยนี้คือเชี่ยสมัยได้เนี่ยสระบอกเยอะไปเชี่ยจุดบอกเยอะอยู่ไปจุดบอกเยอะไปไปบอกเยอะโกนจ่ายบอกอยู่นั่นนะกระปงตะควักขาดควักขาดปีทีมุ้ยฝากขาดในซอมเพรียฝากขาดในลุยกะเรียนโซฝากขาดตลาฝากขาดเก่ารวมฝากขาดครูฝากขาดการถ้าผู้บริการทางการเงินเราไปฝากขาดมือเทียบฝากขาดเรื่องในเดิมในขนมสมัยนั้นในขนมสมัยได้ประเทศยังเมียนปัญหาเจริญยังวิจิตรสมัยได้ผู้โยมได้เมียนสมาร์ทเพียบเมียนดังจำแนกพองเมียนดังลุยกะพองนั้นกูแต่และบ้องกูแต่จำนายเอาไว้เด็กลวนเบียนต้องเอาจอมในสมัยนั้นเอาจอมในปัญหาในโครงการนั้นอาตมาจองใจยังใครท่าบางโยมกิดกูน้องสังกูบางโยมจะรับโยมบางหาท่าถึงบอลตะกาปลุกกาบางยืนน้องเปย์เลยน้องกระโปรงต่อไปบาดเรื่องสังกูต่อไปบาดเรื่องสังกูตัวใส่กรุบยังก็ไปบาดได้ภาษาบางโยมนามวยเบียนกับนัดจำนายหรือลุยกะทนเทียนจำนายดังบอกลวนบอกโจ้ถึงน้องสังกุมน้องดำใบสังกุมเรียกจำร้านคาทานเอ็กซ์คอร์การังคาถือรวมถึงน้องสมัยนี้แม่จีสมัยได้เตรียมเอาร่วมจัดได้แม่จีสมัยได้ยึดเกิดเติมมันเนี่ยมันเนี่ยเอาเตรียมสงอมน้องเปรย์ปุตโธหรือท่าสำลังกระสันหรือท่านาปานั่งแม่จีสมัยนั่งเองสมัยนี้จีสมัยตอนดาบในอามิสะสอกเราไปกระไดสอกน้องปัจจุบันอดเบียนเต้บารมีตัดสอกได้สอกน้องบารมีโลกได้นั่นคืออดเบียนเองอะไรเตรู้จีเราไปยังรอการจับนายรอการใจรอการแหละบองบองโยมนั่งตัวแต่แหละบองตัวน้องไปย้ายแต่การต่อสังคมแหละบองตัวการไปย้ายต่อสังคมบ้านที่หายทานเนี่ยถือบอลตะกาโดยนิวซาคายังไงเรื่องกอดทวายใบทวายตึกจมูกปีโคได้เนื้อขนมวอดน้องกอดทวายให้ตอนท้ายปุ่นลงมันขวาเตะปุ่นเกินเนื้อน้องตีนังประจำกอดสลังเคยปีโคได้เมาทำไมหรือเนี่ยได้กระโปรงเต๋อได้ขวากขาดยังกอดตะเอาไอ้จอมสมัยหนึ่งแกทานเด็ดเธอบนตะการโยมโรยขึ้นเนี่ยไงบ่ายโยมจะลังเตยน้องตีนาได้วิโฮวิเฮได้วิเมียนซอกกรุบเขาได้วิมันตัวจังใบมันจังใบเถื่อตีก็ใบสำหรับเตยกลายหน้าได้วิบบากลายหน้าได้วิควักคากลายหน้าได้วิจังใบของพ่อนะจีบเสียเรื่องจำแนกดังบอกอยู่อุจุนจะบอกคนใหม่ตลาเรียนอุปกรณ์รับเรียนกรุบเรียนโยมเตยอุปถัมภ์ดอกปุ๊กเกย์ของเตยนังวิมันเตยเรื่องใบตึกนุ่มจำในนี่สำหรับประซอนั่นมันละมอมมาหน่อย
ការកសាងអីហ្នឹងគឺថាវាអត់មានអីត្រូវធ្វើជាងនឹងទៀតទេអាត្មាចង់និយាយវិញខ្ញុំឲ្យខ្ញុំបានយល់មិននិយាយវិញឆ្ងាយទុកខ្ញុំទួវិញចង់និយាយថាដែលហៅថាធ្វើប៉ុនត្រូវការមិនមែនជាប់ដោយសម័យទេអត់មែនជាប់ដោយសម័យថាខែនេះឆ្នាំនេះរដូវនេះត្រូវធ្វើអីធ្វើអីមិនមែនចឹងទេគឺគេស្រឡាញ់ទៅលើបុគ្គលដែលកំពុងតែរងគ្រោះហ្នឹងថាគេកំពុងខ្វះអីហើយយើងឲ្យទៅឲ្យចំពេលដែលគេកំពុងខ្វះឲ្យចំតម្រូវការរបស់គេដាក់ទៅការប្រយោជន៍ដល់គេឲ្យវាស្ដារគេឡើងលើគេហៅថាអ្នកធ្វើបន្តត្រូវការដូចក្នុងរឿងសង្គមជាតិចឹងណាមកណូជាប់បានណាកណាសង្គមបងនៅក្នុងសង្គមយើងចឹងខ្មែរយើងវាបាត់ដៃកំណត់កូនខ្មែរយើងវាបាត់ដៃកំណត់ដោយសារថាការសិក្សាតែដល់ពេលចឹងណាការចំណាយលុយកាក់របស់ខ្ញុំក៏បីផ្ទេវាទៅក្នុងរឿងណាដែលធ្វើឲ្យកូនខ្មែររបស់យើងវាចម្រើនដល់ចំណេះដឹងហើយរឿងបាយទឹកនំចំណីហ្នឹងវាប្រឡំបានហើយដោយការធ្វើបន់ជាមួយលោកចឹងណាសម្រាប់បាយទឹកនំចំណីមកល្មមបានហើយមករស់ហ្នឹងទៅបានហើយឯការកសាងវិញសង្ឃនិយាយបានថាមិនបាច់ធ្វើទៀតទេការកសាងណាខ្ញុំថាឲ្យអាត្មាចិត្តថានៅញោមខ្ញុំដើរមើលចោះនៅក្នុងវត្តខ្មែរយើងដូចសលឹងទៅវត្តណាមួយដែលខ្វះកន្លែងដេកកន្លែងអង្គុយហ្នឹងសង្ឃថាមិនមានទេលោកតា2លោកតា3ក៏ថាគេនោះមានសង្ឃទាំងអស់ប៉ុន្តែរឿងការទៅទៅតាមវត្តនេះគឺខ្វះខាតចឹងខ្ញុំដូចគ្នាកូនខ្មែរយើងខ្លាំងនៅក្នុងពេលឥឡូវហ្នឹងរកសាលារៀនមិនទាន់បានសាលារៀនខ្ញុំគ្រាន់តែសាលារៀនហ្នឹងមិនទាន់មានស្បែកជើងពាក់ទៅរៀនមិនទាន់មានខោអាវពាក់ទៅរៀនហ្នឹងខ្លាំងមិនទាន់មានជូនតាទៅកតាបមួយសម្រាប់ដាក់ទៅរៀនមិនទាន់មានដាក់កថងទៅរៀនអីចឹងទៅអារឿងចង់ចង់ដែរយកត្រូវឧបត្ថម្ភដល់វាខ្ញុំអ្នកនៅភ្នំពេញក្តីនៅណាក្តីដែលខ្លួនឯងមានលុយមានកាណានៅក្នុងប្រទេសក្រៅប្រទេសក្តីបើខ្ញុំចង់ចំណាយទៅលើពួកអស់ហ្នឹងវាជាចិត្តបន់ដូចគ្នាពេលដែលខ្ញុំចំណាយទៅដល់ចិត្តអន្តរសោវាជាចិត្តបន់ដូចគ្នាហើយវាចំក្នុងសម័យកាលដែលប្រទេសយើងកំពុងវិបត្តិផ្នែកកំណត់ទាំងផងវាអញ្ចឹងណាបើខ្ញុំថ្វាយទានឲ្យត្រូវកាលបែបហ្នឹងសង្គមយើងអាចនឹងចម្រើនអារឿងកត់សាលារឿងស្អីស្អីរឿងស្អីដែលវាមានរួចហើយហ្នឹងវាមិនចាំបាច់ត្រូវធ្វើទេហើយវានៅម្ដុំសិនទៅប្រើប្រាស់វាលហោដល់ចាស់ហ្នឹងទៅចាំតើមើលឃើញពេលណាខ្វះខាតអាហ្នឹងចាំធ្វើវាអញ្ចឹងខ្ញុំគេហៅថាអ្នកធ្វើបន់ស្គាល់កាលគឺអញ្ចឹងអឺលោកបងស្ដាប់សម្លេងខ្ញុំកណាបានទេបងកណាលើទៅបងមិនដូចក្រេតត្រនកណាអត់ទេបងលោកបងមានអីចូលរួមដែរមានអីចូលរួមអត់មិននឹងសរេថាដាក់ឲ្យកន្លែងវាត្រូវមកបាក់កាន់អត់មានដងឯណាລະបបមានអីចូលរួមមកលបងខ្ញុំកណានិយាយពងព្រោះបងស្ដាប់មុនតពីទៅនេះចូលមកព្រោះមកលបងមានចូលរួមអីទេចាំបន្តិចទៀតបងមុនចាស់បងខ្ញុំកណាសុំបន្ថែមបន្តិចនិយាយយកបានស្ដាប់ទេខ្ញុំចង់និយាយថាដែលហៅថាធ្វើបន់ត្រូវការណាគឺយើងតឹងទៅលើកន្លែងដែលវាកំហត់កន្លែងនេះវាខ្វះកន្លែងដែលវាកំពុងតែត្រូវការពេលដែលយើងឲ្យយើងបំពេញយើងចាក់លុបកន្លែងហ្នឹងទៅគេហៅថាអ្នកធ្វើបន់ស្គាល់ការមិនមែនជាប់ដល់ថ្ងៃដល់ខែទេដល់ពេលយើងឈប់ទួទៅរឿងកថានេះមិនដែរដៃគុណព្រះអង្គអនុញ្ញាតតែ29ថ្ងៃចុះខ្ញុំកណាថ្វាយមុននឹងបានអត់ក្រោយនឹងបានអត់អីចឹងណាអត់មែនគិតទេខ្ញុំអាស្រ័យលើភ្នែករបស់ខ្ញុំខ្ញុំសន្លឹងឃើញថាលោកនឹងខ្វះអត់បើសន្លឹងថាហេខ្វះហើយខ្វះហើយឲ្យព្រោះវាជាការដែលត្រូវឲ្យហើយមិនចឹងណាខ្ញុំបើខ្ញុំអាឡៃទៅសន្លឹងរឿងភាសាឬក្រៅភាសាឬក្នុងភាសាអញ្ចឹងចុះអ្នកដែលអត់គ្នាមិនមិនទៅមិនចេះចាំគាត់ទេចឹងអ្នកធ្វើបន់ត្រូវការគឺមើលពីកង្វះខាតហើយបើសិនបើកង្វះខាតហ្នឹងមាន4មាន5បើអាកង្វះខាតណាដែលវាចាំបាច់បំផុតទៀតដូចខ្មែរយើងសពថ្ងៃនេះរវាងភាពក្រីក្រអត់បាយអត់ទឹកហើយនឹងការក្រចំណេះដឹងមានតែការក្រចំណេះដឹងហើយយើងគួរបិទដបងអារឿងឧបករណ៍ប្រើប្រាស់រឿងបាយរឿងទឹកហ្នឹងរឿងខ្មែរយើងក្រហ្នឹងវាក្រហើយប៉ុន្តែអ្វីដែលក្រមួយទៀតហ្នឹងគឺក្រចំណេះដឹងអញ្ចឹងរឿងកង្វះខាតវាមានពេកនេះចំណេះដឹងក៏វាខ្វះអាភាពក្រីក្រសម្ភារៈហ្នឹងក៏វាខ្វះក៏វាមានរវាងពីរហ្នឹងសម្រាប់អ្នកធ្វើបន់ត្រូវការត្រូវជ្រើសទីតាគួរធ្វើអាណាមុនទៀតដែលវាដាក់ទៅឲ្យស៊ីសង្វាក់បំផុតពេល
ពេលព្រះសម្មាសម្ពុទ្ធអញ្ចឹងខ្ញុំពេលព្រះសម្មាសម្ពុទ្ធលោកអនុញ្ញាតឲ្យមានកឋិនតើយើងចាត់ទុកថាជាការអនុញ្ញាតព្រះវិន័យមួយត្រូវតាមពេលវេលាដែរទេបងវាអញ្ចឹងទេលោកបងតាមពិតទៅខ្ញុំកណានិយាយពីមូលហេតុនៃការអនុញ្ញាតឲ្យមានកឋិនហ្នឹងណាគណាពិខុសម័យមុនកាលណាលោកចាំភាសាហើយចេញដល់ពីភាសាភ្លាមគឺលោកមិននៅវត្តទេលោកមិនមែននៅតែមកកន្លែងនេះនៅក្នុងការចាំភាសា3ខែហ្នឹងគឺពិខុសង្ងមសិក្សានៅធម៌វិន័យឲ្យតែល្មមមកយល់ហ្នឹងក្តីសន្តោសមានឲ្យតែចេញភាសាទៅរកប្រៃហើយហើយសម័យមុនផងលោកបងសារជាអទេសគោហ្នឹងមិនដូចយើងឥឡូវណាវិលជួបគ្នាវិញបានអត់ទេតើទៅហើយ10ឆ្នាំវិលក្រោយហ្នឹងមិនងាយជួបគ្នាទេដល់ពេលអញ្ចឹងពិខុសដែលចេញទៅហ្នឹងនៅក្នុងភាសា3ខែវាមានការខ្វះខាតហើយបើចេញទៅគ្មានការទ្រង់រងលោកសោះលោករត់ទៅខ្វះខាតតែម្ដងទៀតដល់ពេលអញ្ចឹងភាសាពុទ្ធអនុញ្ញាតឲ្យពិខុសហ្នឹងចាំទទួលសម្ពុទ្ធកឋិនហ្នឹង29ថ្ងៃហ្នឹងសិនទៅអញ្ចឹងណាបងគូណាមិនប្រើពេលយូរពេកហើយក៏មិនប្រើពេលឆាប់ពេកការប្រើពេល29ថ្ងៃដើម្បីទុកឱកាសឲ្យអ្នកស្រុកដែលគេនិពលស្រែចម្ការហ្នឹងគេមានពេលវេលាដកឃ្លាបើប្រគេនលោកហើយការដែលមិនដាក់យូរពេកហ្នឹងដើម្បីកុំឲ្យវិខុសដែលទន្ទឹងទៅក្នុងព្រៃហ្នឹងជាតែចាំអញ្ចឹងណាបងគូណាអញ្ចឹង29ថ្ងៃហ្នឹងសមគួរហើយអញ្ចឹងបើសិនពីហ្នឹងទៅបើផុតពី29ថ្ងៃហ្នឹងទៅកុំអត់មានអីត្រូវចាំទៀតទេព្រោះបើផុតពី29ថ្ងៃគេលែងប្រគេនជាសពុទ្ធកថាណាប្រគេនបែបបុគ្គលតែគេមិនប្រគេនយើងមិនអត់បាទតែនៅក្នុងរវាង29ថ្ងៃបើគេប្រគេនចូលដល់ក្នុងវត្តហ្នឹងវាអាចជាបរិក្ខាដែលត្រូវបានដល់លោកក្នុងហ្នឹងផងព្រោះលោកចាំភាសានឹងដែរខ្ញុំសាធុបងវាមុខវាមូលហេតុអញ្ចឹងទេវាមិនមែនតាក់ទងដោយលោកខាងមកអំពីរដូវកឋិនហ្នឹងជាបន់ដែលវាច្រើនពេកបន់ហ្នឹងគឺបន់ព្រះវិន័យគ្មានបន់ណាដែលពុទ្ធអនុញ្ញាតឲ្យយោមើលមានតែមួយនឹងគត់ជាបន់ដែលព្រះបង្កើតក្រៅពីនោះព្រះបានបង្កើតឯបន់កឋិនគឺព្រះគឺបន់ដែលព្រះបង្កើតបើយោមធ្វើពេលហ្នឹងបានបន់ច្រើនជាបន់ណាទាំងអស់មានទេលោកដែលទេសនាអញ្ចឹងលោកថាទេតែបងខ្ញុំកណាហ៊ាននិយាយអញ្ចឹងបើឲ្យថាអេមានអញ្ចឹងមែនត្រូវមើលទៅអត់មានទេអត់មានទេតែបងថាយកតែបងអឺបូនមុនតទៀតទៅមានអីលើកឡើងទៀតអឺខ្ញុំកណាបានបងខ្ញុំត្រង់ទៀតចង់បញ្យលញោមតាក់តងរឿងការធ្វើបន់ត្រូវកាលហ្នឹងបន្ថែមដោយបាននិយាយខាងដើមអញ្ចឹងញោមកុំយល់ថាបនកុសលហ្នឹងវាឡើងចំនួនធំតួបនហ្នឹងវាទៅជាធំវាទៅជាតិចវាទៅជាខ្លាំងវាទៅជាច្រើនហ្នឹងដោយសារតកទៅរឿងកាលវេលាខាងក្រៅវាអត់មានអញ្ចឹងទេហើយព្រះពុទ្ធក៏ព្រះអង្គមិនបានសម្ដែងអញ្ចឹងដែរញោមស្ដាប់ឲ្យបានហើយញោមចំណាំមកប៉ុណ្ណេះថានៅក្នុងពុទ្ធិកានៅក្នុងសម្ដីរបស់ព្រះសម្ពុទ្ធអត់មានសោះឡើយដែលនិយាយពីរឿងថាបុណ្យនឹងតូចបុណ្យនឹងធំជាប់ដោយថ្ងៃខែជាប់ដោយរដូវគឺអត់មានទេជាប់ដោយសម្ភារៈគឺវាគ្រាន់តែជាសម្ដីរបស់ពួកអ្នកបុយលធរជាលោកជាកោះនឹងក្រោយដែលពួកគេយល់ច្រឡំអញ្ចឹងខ្ញុំពួកគេយល់ច្រឡំហើយក៏អធិប្បាយទៅតាមការយល់ច្រឡំហ្នឹងទៅឯភាពជាក់ស្ដែងនៅក្នុងពុទ្ធិកាតាមដែលខ្ញុំកណាអាត្មាសិក្សាមកទៅមើលអស់ហើយມັນເຄີຍមានសោះឡើយត្រង់ចំណុចណាមួយដែលព្រះសម្ពុទ្ធបានសម្ដែងថាបុណ្យហ្នឹងវាទៅជាធំឬតូចដោយសារសម័យឬកាលថ្ងៃខែឆ្នាំរដូវប៉ុន្តែព្រះអង្គបាននិយាយពីរឿងការធ្វើបុណ្យត្រូវកាលហ្នឹងជាបុណ្យរបស់ប្រសើរកុសលដែលធ្វើព្រោះបុគ្គលណាដែលធ្វើបុណ្យត្រូវកាលហ្នឹងកុសលមានធំធំអាហ្នឹងព្រះពុទ្ធបាននិយាយមែនតើត្រូវកាលយ៉ាងម៉េចដូចលើកតួយ៉ាងបញ្ជាក់អញ្ចឹងថាបុគ្គលដូចនាងវិសាខាគាត់ឆ្លៀវឆ្លៀសគាត់ចំណាំមើលថាតើភិក្ខុដែលចេញហើយនឹងចូលនឹងខ្វះខាតរឿងអីធម្មតាអ្នកមកថ្មីហើយអ្នកនឹងធ្វើដំណើរតទៅនឹងដែលអត់មានអ្នកណាទំនុកម្រងវាតែងខ្វះខាតអញ្ចឹងគាត់ត្រឡឹងឃើញអាកន្លែងខ្វះហ្នឹងគាត់ត្រូវត្រៀមលុយកាក់របស់គាត់ហ្នឹងត្រៀមសម្រាប់អ្នកខ្វះអ្នកមកថ្មីហ្នឹងក៏ត្រៀមហើយអ្នកប្រុងចេញទៅហ្នឹងក៏គាត់ត្រៀមព្រោះគាត់ត្រឡឹងឃើញថាខ្វះខាតវាកើតឡើងគេហៅថាអ្នកធ្វើបន់ត្រូវការវាអញ្ចឹងខ្ញុំដល់ពេលយើងយកកន្លែងនឹងមកគិតនៅក្នុងសង្គមរបស់យើងភាពខ្វះខាតរបស់ប្រជាជនយើងរាប់ទាំងលោកទាំងកោះហ្នឹងគឺមានពីរចំណុចទី1គឺរឿងបាយទឹកនំចំណីទី2គឺកង្វះខាតរឿងចំណេះដឹង
តែបើយើងមើលមើលអាទាំងពីរហ្នឹងរវាងអាទាំងពីរហ្នឹងអារឿងខ្វះខាតក្រីក្រដោយសំភារៈហើយនឹងក្រីនឹងខ្វះខាតដោយចំណេះហ្នឹងតើមួយណាដែលវាក្របំផុតហ្នឹងដែលវាក្របំផុតហ្នឹងបើតាមការសឡឹងមើលទៅគឺចំណេះដឹងដល់ពេលអញ្ចឹងអ្នកធ្វើបន់ត្រូវការគួរតែចំណាយនៅសតិប្រាជ្ញាស្មារតីបោះខ្លួនចំណេះដឹងបោះខ្លួនលុយកាក់បោះខ្លួនហ្នឹងផ្ទេរជំរុញទៅរឿងការទៅរឿងចំណេះដឹងហ្នឹងត្រូវធ្វើយ៉ាងណាឲ្យប្រជាជនខ្មែរយើងហ្នឹងកើតនូវចំណេះដឹងព្រោះយើងវាកំពុងខ្វះខ្លាំងហ្នឹងវាអញ្ចឹងដល់ពេលអ្នកសឡឹងឃើញពីកន្លែងខ្វះខាតកន្លែងហ្នឹងឲ្យបានបំពេញឈ្មោះថាអ្នកធ្វើបន់ត្រូវការយ៉ាងដែរផ្ទុយមកវិញអារឿងសំណងប្រាសាទអារឿងវិហាររឿងកុដនេះណាដែលយើងប្រឹងពេករហូតដល់ចោលការចេះដឹងនោះអាហ្នឹងគេហៅថាអ្នកធ្វើបន់មិនត្រូវការព្រោះកាលនេះមិនមែនជាការខ្វះវិហារខ្វះវត្តទេវាមិនមែនជាពេលវេលាដែលយើងខ្វះវត្តខ្វះវិហារខ្វះទីជ្រកទេមិនមែនទេប៉ុន្តែវាខ្វះការយល់ដឹងខ្ញុំសឡឹងមើលវិខុសសាមណេរតាមវត្តចុះសាមណេរដោយច្រើនបួសហើយគឺគ្មានណាគេប្រាប់វិខុសពីត្រូវទេគ្រាន់តែពាក់ចីវរហើយឲ្យនៅឆាយាសង្ឃដីកាទៅក៏បលែងចោលហើយក៏ដើររៀនខ្លួនឯងទៅរឿងប្រព្រឹត្តល្អប្រព្រឹត្តអាក្រក់ស្គាល់ធម៌វិន័យឬអត់ដឹងសមគួរឬអត់នោះគឺនៅលើខ្លួនឯងទាំងស្រុងកូនខ្មែរយើងគ្រាន់តែបួសហើយភ្លាមនោះគឺបលែងចោលមកមានចឹងខ្ញុំឯការអប់រំនោះគឺអត់មានទេមានតិចបំផុតទៅតាមវត្តវត្តដែលអប់រំវិខុសសាមណេរឲ្យដិតដល់បានច្រើនក្នុងធម៌វិន័យនោះមានវត្តផ្នែកព្រះវិន័យឯងអស្រមអស្រមអីចឹងគេមានបង្រៀនមានគ្រូអាចារ្យបង្រៀនតាំងពីដេកដើរឈរអង្គុយប្រាប់អ្វីគួរអ្វីមិនគួរនោះគឺមានប៉ុន្តែវត្តដោយច្រើនគឺថាសាមណេរគ្រាន់តែបួសហើយនោះគឺចោលហើយទៅតាមអំពើចិត្តរបស់ខ្លួនដកឬមិនដកអាអាស្រ័យលើពូជឯងនោះទៅហើយរឿងដីជេរនឹងស្រោចទៅគឺអត់មាននេះគឺថាគ្រាប់ឈើនឹងវាស័ក្តិតែចឹងណាខ្យល់ផាត់ទៅបើចំដីខ្សាច់ពុះខ្សាច់ទៅចំដីជេរក៏ជេរទៅនៅលើតែអ្នកឯងទេបើភ្លៀងមកទេក៏ដោះទៅបើមិនភ្លៀងទេក៏ស្អុយទៅដោះតាមនោះទៅគឺកូនខ្មែរយើងពាក្យច្រើនចឹងដល់ពេលសឡឹងមកមើលបរិស័ទដែលជាទីពឹងរបស់ពួកយុវជនរបស់ក្មេងក្រោយក្រោយនោះពួកគាត់អាឡ័យតែធ្វើកសាងអាឡ័យទៅលើងគិតទៅរឿងបាយទឹកនំចំណីហើយនឹងការកសាងអារឿងបាយទឹកនំចំណីការកសាងនេះវាលុះតាវាលុះតាសម័យណាដែលពិខុសសាមណេរនឹងវាខ្វះពិតដោយថាវត្តនោះវាមានការរៀនសូត្រច្រើនតម្រូវការនឹងវាច្រើនប៉ុន្តែបាយទឹកអត់មានកន្លែងជ្រកនោះអត់មានទេពេលហ្នឹងភ្នែករបស់យើងសឡឹងឃើញថាការនេះជាការដែលត្រូវធ្វើឲ្យអញ្ចឹងណាប៉ុន្តែសប្តាហ៍ថ្ងៃនេះគាត់សាលាវិហារបាយទឹកនឹងយើងមានសំគូហើយមានវត្តណាមួយរហូតដល់អត់បាយដាច់ពូស្លាប់ទេមានវត្តអារាមណាមួយដែលអត់មានកន្លែងជ្រកទេវាអត់មានទេវាមានតែសល់ផងសាលាគាត់ឲ្យជួនការនៅតែតែអញ្ចឹងវាមានតែសល់ប៉ុន្តែរឿងចំណេះដឹងវិញគឺអត់មានសឹងតែទាំងអស់គ្នាស្ទើរតែទាំងអស់ហើយបើញោមសួរថាចុះខ្ញុំកណាដូចគុណនិយាយរឿងចំណេះដឹងខ្ញុំកណាមានចេះអីផងដល់តាជួយមិនញោមមិនមែនជួយចំណេះដឹងទេប៉ុន្តែញោមជួយនៅឧបករណ៍ជួយជាលុយជាកាក់ជួយនៅអ្វីដែលវាបង្កើតនៅចំណេះដឹងសាលារៀនសំភារៈរៀនស្អីរៀននេះហើយមិនតាក់តោងទៅរឿងលោកឯងគឺតាក់តោងនឹងកូនខ្មែររបស់យើងវាតាក់តោងដែលអាត្មាញ័យមិនមែនតាក់តោងទៅរឿងលោកឯងវាតាក់តោងនឹងកូនខ្មែររបស់យើងមិនថានៅក្នុងចេតនាក៏ដោយកូនអ្នកស្រុកដោយកូនអ្នកបួសក៏ដោយដែលយើងកំពុងឃើញថាពួកគេនឹងខ្វះនៅចំណេះដឹងគឺត្រូវជួយកន្លែងហ្នឹងបើដូចជាអាត្មាចេះអត់មានអីទេមានតែដៃទៅទេអញ្ចឹងអត់មានតួនាទីក្នុងការកសាងកត់សាងសាលាជួយលុយជួយកាយទេព្រោះប្រណៃវាអត់មានប៉ុន្តែមានសមត្ថភាពតិចតួចមានចំណេះដឹងតិចតួចតាក់ទងរឿងធរអាហ្នឹងត្រូវជួយខាងហ្នឹងដល់ពេលញោមវិញมันមានចំណេះដឹងក្នុងការជួយប៉ុន្តែយើងជួយនៅឧបករណ៍ដើម្បីបង្កើតចំណេះដឹងឲ្យវាត្រូវនឹងទិសដៅទៅមួយមួយជួយបែកផ្នែកកំណត់ផ្ទាល់ផ្ទាល់មួយទៀតជួយនៅឧបករណ៍ដើម្បីបង្កើតកំណត់អាហ្នឹងខ្ញុំអាចធ្វើបានតែខ្ញុំមិនធ្វើមិនបានទេឲ្យវាសមនៅក្នុងសម័យដែលប្រទេសយើងកំពុងតែដុនដាបព្រោះប្រទេសយើងដុនដាបវាតាក់ទងនឹងខ្វះកំណត់នេះកាលណាយើងវិបត្តិផ្នែកកំណត់វាធ្វើឲ្យមនុស្សវិបត្តិផ្នែកគុណធម៌វាអញ្ចឹងខ្ញុំមនុស្សអាក្រក់កើតក្នុងស្រុកខ្មែរយើងច្រើនមកវិបត្តិផ្នែកកំណត់ក៏ព្រោះតែគាត់យល់វាមិនត្រូវហ្នឹងហើយបានជាគាត់ធ្វើអាក្រក់នោះបើមនុស្សយល់ត្រូវសមាធិទាំងអស់គ្នាគ្មានណាធ្វើអាក្រក់ទេបើមនុស្សជាសមាធិទាំងអស់គ្នាគ្មានណាធ្វើអាក្រក់ទេប៉ុន្តែព្រោះតែវិបត្តិផ្នែកគំនិតហ្នឹងហើយបានត្រូវធ្វើអាក្រក់
ដល់ពេលវិបត្តិផ្នែកកំណត់វិទាញដល់មកវិបត្តិផ្នែកគុណធម៌អញ្ចឹងខ្ញុំដល់ពេលវិបត្តិផ្នែកគុណធម៌មនុស្សដែលអត់គុណធម៌ហ្នឹងហើយទៅធ្វើនយោបាយទៅចាត់ចែងប្រទេសដល់ពេលវិបត្តិគុណធម៌ទៅមនុស្សវិបត្តិគុណធម៌ទៅចាត់ចែងប្រទេសវាតកតងនឹងវិបត្តិនយោបាយមិនអញ្ចឹងមិនទេមានទីតាមហ្នឹងមិនអញ្ចឹងខ្ញុំដំបូងវិបត្តិផ្នែកគួរក្បាលបន្ទាប់មកវិបត្តិផ្នែកគុណធម៌ដល់ពេលមនុស្សដែលអត់គុណធម៌ហ្នឹងទៅធ្វើនយោបាយទៅចាត់ចែងការងារស្រុកទេវាទៅជាវិបត្តិនយោបាយមួយជាន់ទៀតដល់ពេលវិបត្តិនយោបាយវាធ្វើឲ្យវិបត្តិផ្នែកសេដ្ឋកិច្ចប្រទេសយើងប្រទេសសវណ្ណភូមិព្រៃក៏មានទឹកសាបក៏មានសัตว์ក៏មានដីក៏មានជ័យអាក្នុងដីក៏មានរ៉ែអតិសភាពក៏ស្អាតស្អីស្អីគ្រប់យ៉ាងសង្កថាដូចមាសអញ្ចឹងគេឧបមាប្រទេសយើងថាដូចមាសប៉ុន្តែយើងក្រមិនផែថៃផងសម្រាប់ថ្ងៃហ្នឹងលុយកាក់របស់យើងប្រៀបជាមួយឡាវនៅក្រោមឡាវផងទៅប្រៀបមួយថៃចំណូលអាហ្នឹងមកអំពីអីថាមិនមែនមកអំពីវិបត្តិគុមឋានទេប្រទេសយើងជាប្រទេសល្អគុមឋានយើងល្អប៉ុន្តែវិបត្តិផ្នែកនយោបាយមិនអញ្ចឹងដល់ពេលវិបត្តិផ្នែកនយោបាយឃើញសេដ្ឋកិច្ចយើងស្ទះទេឃើញសេដ្ឋកិច្ចយើងប្រយ័ត្នទេនឹងអញ្ចឹងវិបត្តិផ្នែកនយោបាយហ្នឹងវាធ្វើឲ្យវិបត្តិផ្នែកសេដ្ឋកិច្ចដល់ពេលវិបត្តិផ្នែកសេដ្ឋកិច្ចនេះវាជន់កកធ្វើឲ្យវិបត្តិផ្នែកការសិក្សាអប់រំវាវិលជុំមកវិញវិលជុំមកវិញគឺយើងអត់បានរៀនសូត្រលោកបួសហើយហ្នឹងខ្វះការតស៊ូទេក៏ចោលការរៀនទៅដល់ណាមានការតស៊ូទេខ្វះមុខខ្វះក្រោយក៏រៀនបានសម្រេចទៅកូនខ្មែរខ្លះរៀនត្រឹមថ្នាក់ទី9យ៉ាងច្រើនម៉ែជេពេកទៅខ្វះខាតពេកក៏លះបង់ការរៀនទៅទៅកាត់ដេរទៅទៅរត់ម៉ូតូដូចទៅថៃទៅក៏ព្រោះទៅរឿងក្រីក្រនោះវាធ្វើឲ្យវិបត្តិផ្នែកការសិក្សានឹងជន់ទៀតវាវិលជុំអញ្ចឹងខ្ញុំវាវិលជុំអញ្ចឹងដល់ពេលញោមទ្រាំក្រហើយញោមមិនធ្វើអីសោះអានោះវារត់ទៅក្រថែមទៀតដូចយើងទ្រាំកាត់រោគអញ្ចឹងហើយយើងសង្កេតថាវាជាឯងវាអត់មានទេរោគវាចិត្តទៅវាជាធ្ងន់ដបងឈឺក្កែដល់ពេលឯងមិនព្យាបាលវាឈឺពោះវៀនដល់ពេលមិនឈឺពោះវៀនវាឈឺក្បាលជាក្បាលឈឺធ្មេញឈឺស្អីវាចិត្តទៅបែបអញ្ចឹងប៉ុន្តែបើយើងជំនះនៅក្នុងពេលឡើយនឹងយើងមានបញ្ហាច្រើនប៉ុន្តែយើងជំនះទាំងលោកទាំងកោះនឹងជំនះនាំគ្នាចូលរួមបែបជំនះកើតទុកក៏កើតទុកប៉ុន្តែចូលរួមរៀនរៀនខ្លួនទៅអ្នកណាមានចំណេះដឹងឲ្យជួយប្រាប់គ្នាទូជាកេះគ្នាទៅអ្នកណាមានលុយមានកាក់ក្បាលប្រើបាននេះក៏ជួយលុយជួយកាក់នឹងទៅរើការសិក្សាទៅដល់ពេលយើងប្រាំងជំនះទៅយើងកែប្រែទៅថេរបស់មនុស្សក្នុងសង្គមយើងបានច្រើនទៅមនុស្សវាមានគុណធម៌ច្រើនគ្នាដល់ពេលពួកមនុស្សដែលមានគុណធម៌ច្រើនគ្នានឹងគាត់ចាត់ចែងរឿងប្រទេសអាហ្នឹងលែងមានបាត់នយោបាយដល់ពេលនយោបាយយើងល្អបរិថាការចាត់ចែងប្រទេសរបស់យើងបានល្អសេដ្ឋកិច្ចរបស់យើងបានធូរដល់ពេលសេដ្ឋកិច្ចយើងបានធូររស់ស្រួលអីស្រួលណាផ្លែផ្កាវាជាទៅតាមនឹងតែដើមល្អហើយផ្លែផ្ការឿងអីមិនមានរៀនក៏ស្រួលធ្វើបុណ្យក៏ស្រួលហែកឋិនក៏ស្រួលទៅសមថវិបស្សនាក៏ស្រួលនៅពេលក៏វានៅគៀកនេះញោមកាលណាញោមមានបាយហូបឆ្អែតអញ្ចឹងទៅសុខភាពកមន់នៅពេលវានៅគៀកអង្គុយទៅចិត្តក៏វានឹងណោអញ្ចឹងណាត្រៃលក្ខក៏វាមកខាងមុខប៉ុន្តែពេលយើងកោពោះក្រោចក្រោចអញ្ចឹងសល់ពេលមួយថ្ងៃសល់កន្លះម៉ោងយ៉ាងច្រើនអញ្ចឹងជាពាក់គេវាន់កោះក្រអង្គុយបាច់ទៅអារម្មណ៍ទៅខាងក្រៅក៏ដែរមកលៀនឆ្នាំបានធ្វើបន់ម្ដងអញ្ចឹងទៅហើយធ្វើបន់តាមប្របីនេះទៀតទៀតអត់មានការយល់ដឹងអីទៀតឲ្យវាជន់គ្នាណាអានឹងក៏វាជន់នេះអញ្ចឹងដែរខ្ញុំដល់ពេលយើងសេដ្ឋកិច្ចយើងរីកចម្រើនទៅស្រួលលុយក៏សល់ដូចអូស្ត្រាលីខ្ញុំកណាទៅអញ្ចឹងដល់បងខ្ញុំកណាមិនដឹងច្រើនតែដឹងខ្លះមនុស្សចាស់អាយុត្រឹម6ត្រឹមអីហ្នឹងដែរមិនធ្វើអីសោះហ្នឹងក៏មានប្រាក់រត់មួយសប្តាហ៍ពីរសប្តាហ៍មិនក្រោម500អូស្ត្រាលីទេគូណាហើយយើងនឹងជារៀជាងនឹងតិចទៀតទៅលុយចេះតែច្រើនទៅច្រើនទៅអូនិយាយពីការអញ្ចឹងខ្ញុំពីការថែមទៀតហ្នឹងមានលុយសម្រាប់ពីការផ្សេងស្ត្រីឆ្លងតលេនោះត្រូវគេបានឧបត្ថម្ភផ្សេងគឺណាសំបីតែការយល់ឃើញរបស់ជនជាតិគេនេះក៏ខុសពីការយល់ឃើញរបស់យើងដែរខ្ញុំក៏បានលើកមួយហើយចម្រើនពរជូនញោមមានអ្នកស្ដាប់ផងយើងធម្មតាបើសិនជាមានមនុស្សណាខ្វិនខ្វង់គាត់កើតមកមានអវយវៈមិនសពគ្រប់អីចឹងទៅអញ្ចឹងហើយគេបដោយថានេះជាកម្មរបស់បុគ្គលម្នាក់ហ្នឹងអញ្ចឹងបដោយដល់សុំទានទៅពីព្រោះតែឯងកើតមកអញ្ចឹងហើយទៅប្រជុំប៉ុន្តែនៅស្រុកនេះគេអត់អញ្ចឹងគេលើកតម្លៃបុគ្គលហ្នឹងឲ្យស្មើជាមនុស្សមានដៃមានជើងហើយទាញយកមនុស្សទាញយកពីសកម្មភាពរកទទួលទានរបស់អ្នកមានដៃមានជើងហ្នឹង
ទៅចិញ្ចឹមបុគ្គលហ្នឹងអញ្ចឹងបើគាត់ប្រាក់ដៃជើងមិនបានគាត់ធ្វើអីមិនបានគាត់មានប្រាក់ខែគាត់មានអីចឹងទៅក៏ចង់និយាយថាដល់ម៉ោងហូបគាត់មានរបស់ហូបគ្រប់គ្រាន់ហើយពេទ្យដូចពេទ្យដូចអីសូម្បីតែឧបមាថាលើអ្នកអត់ផ្ទះមួយអញ្ចឹងទៅគាត់ដើរសុំទានគេក៏ដើរសុំទានគេបើដើរសុំទានហ្នឹងមិនមែនចង់និយាយថាស្រុកនេះស្រុកមានប៉ុណ្្នឹងហ្មងក៏មានអ្នកដើរសុំទានដែរគេថាមិនមែនមានអ្នកដើរសុំទានហ្នឹងដោយសារគាត់ទេតាមពិតទៅគាត់មិនមានផ្ទះនៅដោយសារគ្មានសមត្ថភាពជួយថែសារផ្ទះគេអញ្ចឹងរត់គេជួលឲ្យផ្ទះឲ្យនៅទៀតប៉ុន្តែគាត់មិនចេះថែគាត់ធ្វើបែកបាក់នេះប្រឡាក់នេះប្រឡាក់នោះអញ្ចឹងទៅគាត់មិនចេះថែគាត់មានសមត្ថភាពមើលថែផ្ទះអញ្ចឹងគាត់អត់មានផ្ទះនៅទេអញ្ចឹងគាត់ដេកតាមកន្លែងណាតែគាត់អាចដេកទៅបានទៅប៉ុន្តែសួរថាហេតុអីបានជាគាត់ខ្វះខាតលុយបើគាត់ហូបតាមកម្រិតអីដែលគេឲ្យហ្នឹងតែពិតគាត់ហូបគ្រាន់ទេប៉ុន្តែវិញណាស់តែគាត់អ៊ុំមកថាគេបើកមកមួយអាទិត្យអញ្ចឹងគាត់ចាយបាន4ថ្ងៃអញ្ចឹង5ថ្ងៃទៅគាត់ដល់សុំគេទៅតែសុំហ្នឹងចាំអែតតែមួយថ្ងៃហ្នឹងគាត់ឈប់សុំហ៎អ៊ុំមកថាលើគាត់ត្រូវការបាយមួយពេលរបស់ហូបមួយពេលអញ្ចឹងគាត់ដល់សុំគេបានរបស់មួយហូបហ្នឹងហើយគាត់ទៅរកកន្លែងដេកកន្លែងអីដើរលេងអីអញ្ចឹងទៅប៉ុន្តែពេលយើងវិញយើងចាត់ទុកថាជាកម្មតែគេអត់ទេគេអត់មានចាត់ទុកថាអ្នកឯងកម្មអ្នកឯងចេះចេះត្រូវទៅរស់នៅអាណាថាដល់សុំទានគេក៏អត់អញ្ចឹងគឺទាញភោគផលពីណីមកបញ្ចាំមនុស្សនឹងឲ្យរស់នៅមានតម្លៃដូចគេដូចឯងហើយបើគាត់មានសតិមិនល្អឬការកើតវាមិននេះអីចឹងទៅអានឹងគាត់រស់តាមតំណើប៉ុន្តែរត់គេគំពីដូចជាកូននិយាយទៅនៅស្រុកប្រទេសដែលជឿនលឿននេះសេវារបស់រដ្ឋទាំងអស់គឺគេទទួលខុសត្រូវជាមួយតម្លៃរបស់ពលរដ្ឋណាគេលោកបងតទៀតនេះខ្ញុំកណាចង់បន្ថែមតិចទៅបងនិយាយអំពីរឿងដំណើរនៃទុកដែលវាវិលជុំណាសេរីចម្រើនពកវិទ្យាតងដោយតំណាក់តំណងវិលជុំយ៉ាងដែរប្រសិនបើនយោបាយស្រុកទេយើងមិនវិបត្តិការរស់នៅរបស់យើងស្រួលសេដ្ឋកិច្ចយើងស្រួលការរៀនរបស់យើងក៏វាស្រួលដែរវាស្រួលគ្រប់តែរឿងបងវាមកតាមគ្នាអញ្ចឹងដល់ពេលកន្លែងហ្នឹងត້ອງចង់ទាញឲ្យញោមយល់ទៅក្នុងផ្នែកពធតិចប្រសាមពុទ្ធបងសំដែងក្តីសុខមាន2ប្រភេទទី1គេហៅថាទិដ្ឋធម្មិកសុខដែលយើងប្រទះក្នុងបច្ចុប្បន្ននេះស្រួលតាមភ្នែកស្រួលតាមច្រមុះស្រួលតាមតិចស្រួលតាមកាយហ្នឹងណាដេកស្រួលស៊ីស្រួលអីនេះគេហៅថាក្តីសុខបែបទិដ្ឋធម្មិកថាអាហ្នឹងនិយាយរឿងផ្លូវកាយសំដែងចិត្តយើងនឹងក៏វាស្រស់ថ្លាណាវាអិសរៈមិនភ័យមិនព្រួយមិនក្តៅកាហាយត្រូវបានគេរឹបអូសយកផ្ទះគេបៀតបៀនឬថាមិនជាពាក់បំណុលគេទេអានេះគេហៅថាស្ដីសុខផ្លូវចិត្តដែលយើងវាពលស្ដាយស្ដាយក្នុងបច្ចុប្បន្នគេហៅថាតថាធម្មិកសុខអតថាធម្មិកសុខនេះណាបើបុគ្គលសាងមិនបានទេសម្បរាយិកសុខក្តីសុខដែលត្រូវមានក្នុងបរិលោកដូចយាយគាត់ចំណាំថាសុំឯកតាចក្រពតកឋិនហើយនោះណាក៏វាអត់ដែរសម្បរាយិកសុខវាមានពិតអានោះវាអាស្រ័យនៅតថាធម្មិកសុខនេះដូចគ្នាលោកបងប្រសិនបើខ្ញុំកណានឹងអត់មានបាយអត់មានទឹកសម្រាប់ឆានគ្រប់គ្រាន់ទេការរៀនសូត្រក៏វាអត់ដែរដល់ពេលការរៀនសូត្រក៏វាអត់យ៉ាងម៉េចការបញ្យលធေါ်ការផ្សាយធေါ်ហ្នឹងសួរថាទៅរួចទេហើយលោកយាយលោកតាទាំងប្រមាណដែលគាត់បានចេះដឹងផ្នែកធေါ်ហ្នឹងសួរថាមានមកវិញណាវាអត់ចឹងវាជាប់តាមគ្នាចឹងណាចង់និយាយថាបើញោមមិនសាងនៅតថាធម្មិកសុខនឹងឲ្យបានទេមិនធ្វើសង្គមនឹងឲ្យស្រួលទេមិនសក់ស្រួលទាំងអស់គ្នាទេសម្បរាយិកសពឋានសួគ៌នេះគឺអត់មានសម្រាប់អ្នកទេញោមមើលពួកកម្មករបើកទឹកភ្នែកឡើងទៅធ្វើការគេនៅប្រទេសថៃខ្មែរយើងទៅដល់នោះស្មាននៅក្បែរនោះឃើញបើកទឹកភ្នែកឡើងស្ងាត់ផ្ទះទៅធ្វើការគេនឹងរហូតដល់យប់ម៉ោង7 8ចូលផ្ទះវិញច្រកតបាយចូលពោះឲ្យសឹងមិនទាន់ទុនដៃទុនជើងក៏ដេកទៅខ្ញុំគិតថាមនុស្សបែបហ្នឹងទៅបើពេចមិនកុសលល្មិចបើចិត្តវាចង់ក៏អត់លុយបើលុយវាមានក៏អត់ពេលជួនកាលលុយមានចិត្តមានពេលមានប៉ុន្តែកាយនឹងកើតទុក្ខឬថាជាកម្មករជាកញ្ចាស់គេអត់មានសិទ្ធិក្នុងការទៅណាអញ្ចឹងវាជាអៀនបំផុតក្នុងការពេញបុណ្យចឹងអៀនបំផុតត្រឹមតែថ្វាយទៀនត្រឹមតែរសាសិលធ្វើមិនបានផងចុយឯណាភាវនាឯណាកម្មដ្ឋានឯណាកសិនឯណាណាបាឲ្យចុយឯណាវិបស្សនាមិនអញ្ចឹងមិនតគ្នាអញ្ចឹងស្អីមកវិញ
ប្រសិនបើញោមគ្រប់គ្នាចូលរួមកិត្តគូក្នុងសង្គមណាធ្វើប្រទេសយើងឲ្យស្រួលទៅគ្រប់គ្នាមានលុយក្នុងដៃអាហ្នឹងស្មាជាវិខរនៃលោកឯងមានលុយក្នុងដៃពេលវេលាក៏វិសល់ការងារមានម៉ោងបិទប្រកបដូចអូស្ត្រាលីអញ្ចឹងគេមានម៉ោងរបស់គេគេមានចេះធ្វើណាធម្មតាគេមានទ្រព្យគេធ្វើការខ្លះគេទុកពេលសម្រាកខ្លះគេមានពេលដើរលេងពេលរបស់គេគេប្រកបបជាគេមិនសូវឈឺទេមិនដែលឃើញគេលៀបឆ្នាំមិនទេគេមានអិសរៈផ្លូវចិត្តគេអត់ភ័យអត់ព្រួយគេសប្បាយចិត្តអត់មានជាពាក់បំណុលគេមួយថ្ងៃមួយថ្ងៃដេកគិតថ្ងៃណាគេមកទៀតក្តីសុខផ្លូវចិត្តនឹងក៏វាមានកាយគេក៏វាស្រួលបើសិនបើយើងបានអញ្ចឹងវិញហើយមានរៀនព្រះនៅក្នុងប្រទេសផងមណ្ឌលវិបស្សនាមានផងអីផងມັນស្រួលប៉ុណ្ណាវាមិនរឹតតែស្រួលនៅពេលក៏វានៅគិតតាមនោះនោះទេវតា6ជាន់នោះយាមមានតុកសេតានមានអរតីបរណមតវសវតីវាមានពិតអានោះអាចនឹងមានដែរសម្បារាយិកៈសុខសុខក្នុងពេលអនាគតនោះក៏អាចមានដែរបើសិនបើឡើយនេះវាស្រួលហើយនេះបានវាមិនមានរឿងអីមិនមានបើឡើយនេះថ្វាយទៀនក៏បានរសាសិលក៏បានជួយគ្នាក៏បានអបរំចិត្តក៏បានចម្រើនឈានក៏បានវិបស្សនាក៏បានរឿងអីបរមត្តរឿងអីសម្បារាយិកៈសុខខាងមុខមិនមានបើដល់ពេលយើងឥឡូវនេះវាអត់ដោយអាត្មាលើករឿងកម្មកអញ្ចឹងឬអ្នកខ្លះទៀតប្រឹកឡើងដើរទៅភ្នែកឡើងគ្មានបាយផងជំងឺជាប់កាយរត់ម៉ូតូនោះបានតែរស់មករស់ខ្ញុំគិតមិនទៅសាងសម្បារាយិកៈសុខកើតដែរវាជាប់គ្នាអញ្ចឹងខ្ញុំដូចរឿងដែលអាត្មានិយាយរឿងវល់ជុំអញ្ចឹងវាបាត់ផ្នែកកំណត់មនុស្សអត់គុណធម៌ស្រុកយើងកើតចោលពេញទឹកពេញដីពួកចោល500ឡើងកាន់ការងារប្រទេសអស់ដល់ពេលវាបាត់ផ្នែកគុណធម៌នយោបាយក៏វាបាត់អញ្ចឹងទៅគេនេះឆ្លោះទៅគ្នារត់ទៅតាមគ្នានោះដល់វាបាត់នយោបាយសេដ្ឋកិច្ចក៏អត់អាប្រទេសត្រូវស្រួលសវណ្ណភូមិដែនដីត្រូវស្រួលទៅជាក្រជាងគេទៅវិញដល់វាវាបាត់ផ្នែកសេដ្ឋកិច្ចការសិក្សាអប់រំរបស់កុមាររបស់យុវជនក៏វាអត់អ្នករៀនធម៌ក៏វាអត់សោះថ្ងៃរៀនធម៌ឯណាមានពេលណាទៅរៀនធម៌មានសំណាក់ឯណារៀនធម៌អត់ទេពេលវេលាមិនគ្រប់គ្រាន់បានស្ដាប់លោកទេតិចតួចទៅវាអញ្ចឹងខ្ញុំវាជន់គ្នាអញ្ចឹងណាវារបៀបដូចកំណោសម្រាមមួយអញ្ចឹងដល់ពេលយើងបោះស៊ីស៊ីបោះស៊ីបោះវិកោកពោកទៅកន្លែងនោះវាស្អុយរត់ទៅខ្លាំងអាត្រឹមមិនស្អុយខ្លាំងមានរុយមកនៅទៀតមកជុះដាក់ទៀតមានទៅកៅទៀតអាណាគេត្រូវការជុះអាចខាក់ស្ដោះពួកខាក់ដាក់កន្លែងនឹងទៀតវាចេះទៅអញ្ចឹងណាយុរូបឧបមាដូចកន្លែងយើងក៏ហុកអញ្ចឹងណាឯនេះក៏ហុកកំពុងទៀបជាងគេផងធុំក្លិនស្អុយផងមេឃភ្លៀងមកយកសម្រាមពីកន្លែងគេមកចាក់ទៀតវារបៀបអញ្ចឹងណាយុនៅក្នុងពេលឥឡូវនេះណាយើងអត់បានគិតពីរឿងថាចុកដេកគុណហើយទាំងយើងទាំងគេទាំងខ្ញុំកណានឹងពីមុនយើងធ្វើបាបស្អីបានជាស្រុកយើងនៅម៉ាក់អញ្ចឹងអត់មាននិយាយយ៉ាងនេះគ្មាននរណាបានយល់កន្លែងហ្នឹងទេពួកថៃវាមិនយល់ដែរឡើយមិនយល់ដែរពុំវាក៏មិនយល់ដែរវាដែរទៅសួរឯណាជាតិមុនអញធ្វើប៉ុនស្អីអត់មាននិយាយយ៉ាងនេះអរ៉ុបក៏វាគ្មានដឹងដែរថាវាធ្វើប៉ុនស្អីនោះគ្មានណាដឹងពីអតីតទេខ្ញុំក្រៅពីប្រពន្ធគ្មានណាដឹងអតីតទេឥឡូវបើទាំងយើងទាំងគេមិនដឹងផងនេះមិនដឹងថាខ្លួនឯងបានធ្វើអីផងនេះខ្ញុំសាកគិតមើលធ្វើយើងធ្វើបាបតែខ្មែរយើងឬយ៉ាងម៉េចយើងគិតលេងលេងមើលប្រហែលប្រហែលមានតែខ្មែរទេដែលធ្វើបាបនោះអ្នកដែលចំណាំនិយាយថារឿងគ្រប់យ៉ាងក្នុងបច្ចុប្បន្នមកពីយើងធ្វើបាបប្រកាន់គេកូនហើយបើខ្ញុំថាអញ្ចឹងខ្ញុំបងប្អូនលោកប្អូនទោះបីថាដិតតកាយើងដឹងថាស្អីក៏ដោយណាក៏នៅតែយើងមកឈរក្នុងទីតាំងហ្នឹងយើងគិតទៅរឿងហ្នឹងយើងធ្វើរឿងហ្នឹងដូចគ្នាទេចង់និយាយរឿងដែលយើងឈរហ្នឹងណាប្រសិនបើខ្ញុំគិតថាក្តីទុកក្នុងបច្ចុប្បន្នហ្នឹងវាកើតចេញពីអតីតកម្មខ្ញុំមកចោះសាសន៍ដតីគេមិនធ្វើបាបសោះទេអីណាសាសន៍ដូចបារាំងដូចអូស្ត្រាលីដូចអាមេរិកដូចកាណាដាណាដែលគេចេះតែស្រួលសោះថាគេមិនធ្វើបាបទេអីពួកនោះគេដូចតែគ្នាអញ្ចឹងគ្មានអ្នកណាដឹងទេអាពួកអារ៉ាប់កើតសង្គ្រាមហ្នឹងគេធ្វើបាបដូចតែគ្នារឿងអតីតកាលមួយគឺគ្មានអ្នកណាដឹងបើទោះជាដឹងក៏មិនដឹងកែប្រែមិនបើទោះជាដឹងក៏មិនដឹងកែប្រែមិនបសាមពុទ្ធសម្ដែងព្រោះថាជាតិមុនឯងធ្វើអីជាតិមុនឯងធ្វើអីមិនមែនឲ្យឯងតកែអត់ទេគឺគ្រាន់ឲ្យវាវែងឲ្យសង្វេងឲ្យឃើញថាវត្តដាក់សងសានឹងវាមានអាការវល់ជុំនឹងវាមានកម្មផលនឹងវាមានទុក្ខសច្ចៈនឹងវាមានចង់ឲ្យនឿយណាយចង់ឲ្យសង្វេងអញ្ចឹងបសាមពុទ្ធសម្ដែងក្នុងន័យហ្នឹងមិនឲ្យយើងទៅគุยគិតអនិតកាលខ្ញុំកណាពីមុនធ្វើអីព្រះអង្គឲ្យឯងធ្វើនេះបាបនេះបាបនេះអញ្ចឹងសម្រាប់យើងតកែក៏អត់មានអត់មានកែបានទេឥឡូវបើអតីតកាលយើងកែបានទេអតីតកាលយើងកែបានទេអញ្ចឹងមានតែគិតបច្ចុប្បន្នតកណាកើតទុកគិតរឿងបច្ចុប្បន្នហ្នឹងបងក្រក៏មកពីបច្ចុប្បន្នហ្នឹងដែរមកពីល្ងងបើទោះអញ្ចឹងណាក្រមកពីល្ងងសក់សក់គេមកយកដីធ្វើអីគេមិនកើតមកពីល្ងងមិនអញ្ចឹងលោកអីក៏មកដាច់ទីផ្សារទៅទៀតមកពីល្ងងអត់គិតសង្គមអញ្ចឹង
គេកាន់ការងារអស់ទៅឯងធ្វើអីមិនបានកំពុងលងងចោលច្រើនក៏មកពីលងងផ្លូវជាងគេក៏មកពីលងងមានតែបន្ទុះក្នុងបច្ចុប្បន្នហ្នឹងហើយមានអញ្ចឹងខ្ញុំឥឡូវអាត្មាចង់និយាយថាក្តីទុកក្តីក្តីសុខក្តីហ្នឹងវាមានហេតុបច្ច័យតតគ្នាដោយតែបានលើកឡើងខាងដើមហ្នឹងថាប្រសិនបើយើងវិបត្តិផ្នែកគណិតក្នុងពេលឥឡូវខ្ញុំនឹងងងយកមិនខ្វល់ខ្វាយចូលរួមជួយបដោះបដាចំណេះដឹងគ្នាទេមិនឧបត្ថម្ភយុវជនពុកម៉ាយើងឲ្យចេះដឹងទេមិនកត់គូលោកឲ្យចេះដឹងទេកត់តែពីរឿងសាងវិហារខ្ញុំអាក្តីលងងវាច្រើនឡើងច្រើនឡើងទៅមនុស្សក្នុងសង្គមយើងអត់គុណធម៌ចោលពេញទឹកពេញដីនយោបាយជ្រោះប្រកែកគ្នាលោកអីក៏មិនដាច់រកស៊ីអីក៏មិនកើតដល់ពេលយ៉ាងការរៀនការអីហ្នឹងក៏លែងមានបនកសលក៏លែងធ្វើកើតកឋិនក៏ត្រូវបាត់តទៅវាអញ្ចឹងខ្ញុំដល់ពេលកឋិនបាត់ឋានសួគ៌របស់លោកយាយលោកតាក៏មិនបាត់តាមនឹងវត្តក៏មិនបាត់អីក៏មិនបាត់វាតតនេះអញ្ចឹងដល់ពេលអញ្ចឹងអ្នកធ្វើបនត្រូវកើតទៅសឡឹងឃើញថាបញ្ហាស្រុកយើងគឺខ្វះការចេះដឹងបាទញោមមានចំណេះដឹងអីទេលុយកាក់ទាំងប្រមាណត្រូវឧបត្ថម្ភត្រូវផ្ទេរដើម្បីការរៀនសូត្រដល់ពេលពួកលោកដែលមានចំណេះដឹងមិនមែនជួយលុយជួយកាក់ទេប៉ុន្តែជួយបញ្យល់គ្នាបើយើងឲ្យតែងាយថាឫគុណឲ្យតែប៉ុនស្អីក៏បានដែរធ្វើពិហេក៏ប៉ុនដែរវាប៉ុនហើយបើញោមធ្វើដោយចិត្តប៉ុន្តែធ្វើឲ្យត្រូវការអត់ស្គាល់កលៈទេសៈនៃការធ្វើអត់ស្គាល់លំដាប់ដោយវាបានសម្រាប់ជោគជ័យឯងញោមគិតថាម៉េចប្រទេសយើងមានបញ្ហាក៏ទៅសាងពិហេទៅពេលណាយើងសាងព្រះទៅស្រុកយើងនឹងចម្រើនពួកប៉ុនហើយឯនោះហែកឋិននេះរៃផ្កាយនោះស្អីស្អីម៉ាបច្ចោស្អីម៉ានោះប៉ុននេះប៉ុននោះខ្ញុំគិតថាមិនធ្វើយ៉ាងទៅឲ្យតែប៉ុនធម្មតាតែប៉ុននៅទីណាក្តីសុខនៅទីនោះបើខ្មែរយើងធ្វើប៉ុនគ្រប់ទៅគ្នារឿងអីវាមិនសុខហើយចុះស្ទាលផលយ៉ាស្ដាយសុខនៅកន្លែងណាក៏លើមីក្រូធ្វើប៉ុនប៉ុនសុខនៅថាមកពីយើងធ្វើមិនត្រូវការមិនត្រូវលំដាប់ម្ដងបាទអីអ្នកចំណាយលុយកកកដីយកផ្លាស់ 50,000 ដុល្លារអីចំណាយទៅប៉ុន្តែគាត់សួរដែរគាត់ដែរចាយលុយ100រៀលទៅក្នុងការរៀនសូត្រអត់អត់ទេទីថាពពួលបយលគាត់ញោមមកទិញសភៅទៅនេះបដោះការសិក្សាទៅស្អីគាត់ធ្វើគាត់សុខចិត្តសាងដុំថ្មទុកចោល 50,000 ដុល្លារដាក់ឈ្មោះគាត់នៅក្នុងញោមធ្វើតែចំនោះចម្រើនអីសង្គមអត់ត្រូវកាលណាវាអញ្ចឹងណាដល់ពេលយើងការធ្វើបន់ទៅបងគួរតែធ្វើឲ្យត្រូវកាលដែរបានអានិសងនឹងវាច្រើនគណាត្រូវកសលតូចកសលធំវាតកតងទី1តកតងនឹងបញ្ញាទី2តកតងនឹងសោមនស្សទី3តកតងនឹងកម្រិតចិត្តទី4តកតងនឹងគណៈចិត្តតកតងនឹងបញ្ញាយ៉ាងម៉េចធម្មតាដែលមានបញ្ញាច្រើនត្រូវគិតអញត្រូវចាប់ចែកយ៉ាងម៉េចផ្ដល់ក្តីសុខឲ្យគេយ៉ាងម៉េចនឹងធ្វើយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចដើម្បីផ្ដល់ក្តីសុខឲ្យគេនឹងបានគ្រប់ជ្រុងគ្រប់ជួយក្នុងគណៈដែលបុគ្គលមានក្តីអាណិតគេហើយគិតបែបហ្នឹងណាចាប់ចែកបែបហ្នឹងគេហៅថាកុសលប្រកបដោយញាណសម្បយុត្តដល់ពេលក្តីសុបាយចិត្តក្នុងការធ្វើនោះវាកើតច្រើនទៀតពេញចិត្តថែមទៀតទៅគេថាកុសលប្រកបដោយញាណសម្បយុត្តសហកតៈនឹងសោមនស្សបូកដល់ក្តីរីករាយណាដល់ពេលមួយទៀតកុសលដែលប្រកបដោយញាណសម្បយុត្តប្រកបដោយសោមនស្សហើយជាអសង្ខារឹកព្រោះធម្មតាយើងមានប្រាជ្ញាធ្វើខ្លួនឯងមិនចាំបាច់គិតទឿនចិត្តកាត់ញយញយគណៈចិត្តណាកសលចិត្តចិត្តតែមានញយញយញឹកញឹកញយញយធ្វើហើយធ្វើទៀតធ្វើហើយធ្វើទៀតអាទាំងអស់ហ្នឹងឯងដែលរាប់ថាបនតូចបនធំនោះកត្តាដែលនាំឲ្យបនតូចបនធំគឺតកតងលើហ្នឹងតកតងលើទំហំចិត្តឯងធ្វើព្រោះណាត់ឯងឬឯងធ្វើព្រោះច្រាស់ខ្លាឬមួយគាត់ឯងធ្វើព្រោះដឹងគុណគេហើយអ្នកឯងធ្វើនឹងតើមានប្រាជ្ញាទេល្អិតទេការចាត់ចែងសក់ដើម្បីជួយនៅទេនឹងតើល្អិតទេបើសិនបើល្អិតមានន័យថាញាណសម្បយុត្តហើយប្រកបដោយសោមនស្សអត់បើថាពេញចិត្តក្នុងការជួយគេខ្លាំងប្រកបដោយសោមនស្សហើយបុគ្គលដែលធ្វើបន់ប្រកបដោយបញ្ញាបែបហ្នឹងគណៈចិត្តក៏វាកើតរឿយៗនេះសរុបចូលគ្នាទៅអាទាំងអស់ហ្នឹងដែលជាមូលហេតុធ្វើបន់តូចបន់ធំបន់តូចគឺហ្នឹងអត់តកតើងដោយថ្ងៃខែទេអត់តកតងដោយឆ្នាំទេអត់តកតងដោយបរិខាទេស្អីបនកឋិនត្រូវដាក់ស្អីនឹងគ្មានទេលោកបង្គាប់ទាំងអស់ទីមានព្រះណានិយាយចឹងអត់មានទេព្រះអង្គនិយាយថាវត្ថុកឋិនមានតែជីវោទេបើនៅខាងក្រោយមកឲ្យយើងផ្សារភ្ជាប់គ្នាទៅប្រវត្តិកសាងបើមិនឲ្យលុយគេមិនជិះពាក់គេវាន់កដាក់បញ្ជីដាក់អីរួចហើយកសកតត្រៃមកដើម្បីកសាងទៅរហូតដល់អ្នកខ្លះយល់ច្រឡំថាកឋិននឹងគឺត្រូវតែសង្កត់ត្រៃបើមិនសង្កត់ត្រៃមានហៅថាកឋិនដល់ពេលលោកខ្លះទៀតលោកជ្រុលនិយមលោកទេថាម៉េច
លោកថាញោមឯងប្រគេននឹងសពតជីវោចុះកើតជាតិក្រោយមាននឹងសពតនោះចុះណាបាយស៊ីដល់ពេលញោមគាត់គិតអើមែនអញមាននឹងសពតជីវោអញពាក់តែជីវោបានបាយណាស៊ីទៅកើតអីទេវតាមាននឹងសពតជីវោល្អប្រពន្ធណាក៏ដល់បាយស៊ីទៅកើតទេវតាទៅអញ្ចឹងមិនត្រូវដាក់បាយហើយគេថាទៀតថាចុះញោមឯងមានគំសៀវអត់នឹងមានឆ្នាំងទេមានចានទេមានធុបមានម្ជុលមានចេះអត់តិចខ្វាំងមានកណ្ដុងទឹកទៅជាមួយអត់គេចេះតែយល់ទៅអញ្ចឹងបានជាការបង្កប់ថាធ្វើបត់នឹងត្រូវដាក់បរិខាស្អីបរិខាស្អីនឹងលោកទេទៅចំយាយតាគាត់មិនយល់កន្លែងហ្នឹងគាត់ខ្លាចខ្វះមែនគាត់គិតខ្លួនគាត់គាត់ថាអញកើតជាតិក្រោយកើតទេវតាសពតខោអាវស្អាតមែនមិនគ្មានប្រសាទវិហារនៅប្រសាទនៅផងនោះគ្មានបរិវារផងនោះដើរទៅតែឯងគេមាត់រកផងនោះទៅទៅអីអញ្ចឹងវាជាអនិកណាត្រូវដាក់នេដាក់នោះបន្ថែមទៀតហើយលោកទេសនានឹងរុញទៅយ៉ាងដូចលបងនិយាយខាងតាមត្រកយុចិត្តទីដាក់ចមៃនឹងបាទណាអឺខ្ញុំកណាមិននិយាយច្រើនទេទេចង់លើកបន្ថែមពីរឿងក្តីសោកដែលវាអាស្រ័យគ្នានឹងគ្នាលោកកណាដូចអាដបងដៃខ្ញុំកណានិយាយពីរឿងការវិបត្តិផ្នែកគំនិតតែមួយហ្នឹងវាធ្វើឲ្យគ្រប់យ៉ាងផ្សេងទៀតតែជាទុកនោះវាមកតាមនឹងដែរទុយមកវិញខ្ញុំបើចាប់តាំងពីឥឡូវណាចាប់តាំងពីឥឡូវទាំងយើងទាំងគេហ្នឹងយើងជួយគ្នាបន្តិចម្នាក់វាគ្មានណាមួយគ្រប់ជ្រោយទេសម្រាប់អ្នកដែលមានគំនិតល្អល្អវាគប្បីប្រាប់ដល់ជនដទៃផងហើយសម្រាប់អ្នកដែលមិនយល់អីសោះគំនិតវាអត់មានទេប៉ុន្តែពួកគេយ៉ាងហោចណាស់ក៏មានលុយកាក់ដែរបើលុយកាក់នោះក៏វាអត់មានអាកំណត់របស់អត់ក៏មានចំឡើងកាយគណៈសុំឲ្យលោកប្អូននិយាយក្នុងក្របខណ្ឌគួសារមើលឥឡូវថាគាត់អត់ទាន់មានអីពីខាងក្រៅមកទេឥឡូវថាសង្គមអីក៏គាត់អត់ទាន់ជួយបានធំនំដែរឬក៏កើតជាអង្គការជាសហគមន៍ទាន់បានធំនំឥឡូវគណៈសុំនិយាយចាប់ដើមពីបុគ្គលគាត់ហើយនឹងក្រុមគ្រួសាររបស់គាត់ឥឡូវនិយាយពីមកថាជាប្តីមានប្រពន្ធហើយនឹងមានកូនចឹងដើម្បីរៀបចំមនុស្សប៉ុន្មានអ្នកនឹងចាប់ផ្ដើមថាយើងពីព្រោះយើងចាត់ទុកមនុស្សក្នុងសង្គមនឹងដូចជាកោសិកាអញ្ចឹងគណៈអញ្ចឹងដើម្បីឲ្យវាត្រឹមត្រូវផ្នែកគោលសារនឹងមួយតើគួរចាប់ផ្ដើមយ៉ាងម៉េចបងខ្ញុំគណៈគិតឃើញថាប្រសិនបើពួកគាត់មិនមែនជាសមាជិកជាស្អីមួយព្រោះអ្នកស្រុកយើងគាត់ចំណាំគិតចេះគាត់ថាខ្លួនគាត់នឹងមិនមែនជាតួអ្នកនយោបាយជាស្អីទេអ្នកស្រុកធម្មតាគាត់តែងតែលើពួកអ្នកដែលចូលក្នុងអង្គការសង្គមស៊ីវិលឬស្អីកាន់ការងាររដ្ឋតើតើពួកអ្នកចូលជាសមាជិកប្រកាសផ្លូវកាយហ្នឹងបានគេហៅថាពួកអ្នកនយោបាយតើពួកអ្នកនៅតាមផ្ទះហ្នឹងពួកគាត់ចេះតែយល់ថាពួកគាត់ហ្នឹងដូចស្រាច់តើពួកអ្នកអស់មិញហ្នឹងណាពួកគាត់ចាំអង្គុយសន្លឹងមើលចាក់កពាត់ដៃអើមើលឯងល្អអញទៅតាមក្រោយណាអញសក់ទៅអញទៅដែរតែបើមិនស្រួលទេអញទៅអញមានជម្រើសផ្សេងទៀតទៅខាងនោះវិទ្យាក្នុងចិត្តរបស់ពួកគាត់មើលទៅហាក់ដូចជាពួកគាត់អត់តាក់ទងនឹងរឿងប្រទេសហ្នឹងខ្ញុំអត់តាក់ទងនឹងប្រទេសហ្នឹងសោះគាត់ចេះតែទុកពួកអ្នកដែលធ្វើការបែបក្រមបែបពួកគណៈបែបស្អីហ្នឹងបានគេហៅថាអ្នកគិតសង្គមដូចដែលលបងលើកឡើងថាដល់ពេលយើងមានត្រឹមតែប្រពន្ធមានតែកូនមិនចូលរួមការងារអីសោះពួកគាត់ចេះតែបដិសេធខ្ញុំកណាគិតថាប៉ះសិនបើក្នុងពេលបច្ចុប្បន្នក្នុងពេលឥឡូវហ្នឹងគាត់អញ្ចឹងទៅចោះឬដែលគាត់ត្រូវធ្វើដំបូងហ្នឹងពួកគាត់ត្រូវបង្កើតចំណេះដឹងខ្លួនឯងសិនដោយការស្ដាប់គេស្ដាប់ឯងសួរនាំដេញដោលទាំងផ្នែកវិធម៌ផងផ្នែកខាងសង្គមយើងផងគួរថាបើមិនបានទៅចូលរួមអីធំដុំហ្នឹងយ៉ាងហោចណាស់ត្រូវព្យាយាមយល់ដោយខ្លួនឯងហ្នឹងបើប្តីយល់ហើយក៏បីប្រាប់ប្រពន្ធផងបើប្រពន្ធផងហើយក៏បីប្រាប់ម៉ែឪប្រាប់កូនរបស់ខ្លួនរឿងដែលត្រូវធ្វើទី1គឺធ្វើអាហ្នឹងការថាបង្រៀនគ្នាបើមានប្តីមួយក្នុងគ្រួសារហ្នឹងមានការយល់ដឹងក៏បីជ្រោមប្រពន្ធផងមិនទាន់ធ្វើអីផ្សេងហើយយើងវាមិនដៃវិញយើងប្រាប់តែប្រពន្ធយើងហ្នឹងទៅប្រាប់តែពុកម្ដាយយើងហ្នឹងទៅអាម៉េចខុសមិនទៅព្រោះថ្មីយើងអត់សូវចំណុលនិយាយទេបងបើថាមកគ្រួសារយើងទៅខុសទៅទាំងអស់មានតែមួយក៏ថាខ្ញុំកណាដឹងដែរប៉ិនដឹងធ្វើម៉េចបើគេគ្រប់គ្នាគេប្រពន្ធកូនអីផ្សេងផ្សេងគេមិនតាមយើងមកគាត់តែនិយាយគាត់មិនដែរព្យាយាមបញ្ជូលឲ្យអស់សមត្ថភាពសិននេះគឺគាត់និយាយទុកមុនមកថាគេមិនតាមយើងផងខ្ញុំកណានិយាយមិនបានគេមិនតាមយើងអញ្ចឹងនិយាយយ៉ាងហើយក៏ហើយទៅ
ដល់ពេលអញ្ចឹងរឿងទី1ដែលពួកគាត់ត្រូវធ្វើគឺថាត្រូវបង្កើនចំណេះដឹងខ្លួនឯងសិនរាប់ចាប់តាំងពីខ្លួនឯងហ្នឹងទៅតើយល់ធម៌នៅដឹងរឿងសង្គមនៅស្គាល់អស្គាល់ប្រក់ស្គាល់ពីបណ្ឌិតនៅប្រជាតបតៃនឹងគុំមនេះស្គាល់ពិតប្រាកដនៅពេលគាត់ទៅព្យាយាមយល់ខ្លួនឯងសិនដល់ពេលខ្លួនឯងយល់ហើយក៏បីប្រាប់ប្រពន្ធប្រាប់កូនបាញ់ណាឆ្ងាយតិចមិត្តភ័ក្ដិខ្លួនឯងប្រពន្ធកូនខ្លួនឯងពួកម្ដាយខ្លួនឯងធ្វើតែប៉ុណ្្នឹងអត់ទៅឲ្យបានទៅដល់ពេលរឿងទី2ត្រូវប្រឹងប្រែងរកស៊ីជាចំហដល់គ្រួសារព្រោះតើកាលណាប្រជាជនខ្មែរយើងក្រច្រើនទៅអានឹងវាបញ្ហារឿងសង្គមធំហ่ะដល់ពេលយើងកិច្ចទី2មានតែប្រឹងប្រែងរកស៊ីតោះខ្លួនដល់ពេលរឿងទី3ចូលរួមជាលុយជាកាក់ជាចំណេះដឹងផ្សាយទៅខាងក្រៅទៅក្នុងសង្គមរបស់ខ្លួនដបងដៃយើងស្វែងយល់ខ្លួនឯងសិនមិនអញ្ចឹងបងគណាដល់ពេលស្វែងយល់ខ្លួនឯងរួចហើយរឿងដែលត្រូវធ្វើទី2គឺធ្វើគ្រួសារហ្នឹងឲ្យរឹងមាំដោយសេដ្ឋកិច្ចប្រឹងប្រែងរកស៊ីកុំខ្ជិលច្អូសអញ្ចឹងទៅដល់ពេលសល់លុយសល់កាក់ខ្លះសល់ពេលវេលាខ្លះហ្នឹងចំណាយទៅក្នុងសង្គមបើដូចជាលោកនេះមានរកការងារអីទេប្រពន្ធកូនអត់មានអញ្ចឹងមានតែរឿងដែលត្រូវធ្វើការលះបង់ហ្មងព្រោះបាយទឹកអ្នកស្រុកធ្វើឲ្យហើយមិនអញ្ចឹងឬបងគណបាយទឹកដែលត្រូវគិតអ្នកស្រុកធ្វើឲ្យហើយដល់ពេលវេលាក៏សេបោជាងគេការរៀនសូត្រឱកាសរៀនសូត្រក៏សេបោជាងគេដល់ពេលអញ្ចឹងបើខ្ញុំកណាគិតលេងថាអ្នកដែលគួរលះបង់ជាងគេមានតែលោកអាចនិយាយបានថាបើនៅស្រុកមិនហ៊ានងាប់ឯងទុកឲ្យលោកងាប់ឯងមិនត្រូវប៉ុន្តែទៅលោកយើងដូចខ្លាចហ្នឹងសោកណាស់លោកដូចរួនជាងកំហុសទៅវិញបើគិតទៅផ្នែកវិធធទៅតែណាជាប់លោកវិធធជាងលោកអ្នកស្រុកពេលខ្លះគេមានប្រពន្ធផងមានកូនផងមានឡានផងគេមិននឹងខ្លាចផងឯងលោកមានតែលុយនៅធនាគារក៏មានបាត់រួញនៅក្នុងហ្មងយើងថាអញ្ចឹងក៏បានដែរបើកណ្ដាលខ្លាចងាប់ហើយណាខ្ញុំកណាមើលតាមភាពចាស់ស្ដែងគេឃើញភាគរយដីច្រើនណាបើប្រសងពីសម័យមុនអត់និយាយប៉ុន្តែឥឡូវនិយាយពីឥឡូវកោះខ្លះគាត់មានលុយមានកាក់មានមុខតំណែងគាត់ធ្វើការលះបង់ប្រឈមដោយជីវិតក៏គាត់ធ្វើបានតែដល់ពេលលោកយើងវិញក៏បងគាត់ធ្វើសេដ្ឋកិច្ចអ្នកស្រុកគាត់ឲ្យរឿងដែលត្រូវធ្វើណាជាជំហរដល់គ្រួសារណាពង្រឹងសេដ្ឋកិច្ចគ្រួសារអត់មានទេបាយទឹកនំចំណីអ្នកស្រុកគាត់ឲ្យក្នុងស្រុកត្រូវទៅពេលការរៀនសូត្របានច្រើនជាងគេទៀតពេលវេលារៀនសូត្រក៏ច្រើនអារបស់សម្រាប់ជាប់ឲ្យនាំឲ្យអាឡ័យជាលុយជាកាក់ជាអីជាអីនោះក៏មិនសូវមានក៏អត់មានហ្មងប៉ុន្តែដូចដើមខ្ញុំក៏ណាស់មិនដឹងថារឿងវាយើងវារឿងនៅជុំគ្នាច្រើនណាស់ហើយវាស្រ័យទីតាំងដូចក្នុងក្រមក្នុងអីលោកលើកឡើងថាមិនក៏ធ្វើអញ្ចឹងមិនក៏អញ្ចេះមិនក៏អញ្ចេះអីចឹងទៅអញ្ចឹងបានកណានិយាយថាទីតាំងរបស់លោកប្អូនសពថ្ងៃទីតាំងលោកចាស់គ្រូវិជ្រៈបញ្ញោសានសុជាអីសពថ្ងៃហ្នឹងសំបីតែបងគ្រូគូសភាពអីលោកជ្រើសរើសរົບផ្លូវដែលលោកធ្វើសពថ្ងៃក៏កណានៅតែគ្រប់តដែរបើនិយាយទៅសកម្មភាពរបស់បញ្ញវន្តបើអង្គណាឬមាត់រឿងដូចថាថ្មីមាត់របស់លោកផងហើយនឹងពាក្យពេចន៍ដែលលោកនិយាយទៅមិនសូវបដាក់អីផងក៏គិតថាជាគុណសម្បត្តិរបស់លោកមួយដែរប៉ុន្តែមានប្រសងខ្លះលោកជាបញ្ញវន្តដែរប៉ុន្តែលោកទៅលោកចូលចិត្តធ្វើការលក្ខណៈទុនភ្លុនផ្សារភ្ជាប់ប៉ុន្តែកណាគិតតែអញ្ចេះទេគិតតែចង់ឲ្យតែបញ្ញវន្តនឹងគឺអាសាបានជួបគ្នាដូចអញ្ចឹងបានកណាសប្បាយចិត្តឃើញលោកប្អូនថ្ងៃមុនទៅបានទៅជួបលោកចាស់គ្រូសានសុជាហើយនៅអង្គផ្សេងទៀតដែលកណាសប្បាយចិត្តកណាចង់ឃើញអញ្ចឹងឯងកណាពីព្រោះអីកណាចង់ឲ្យព្រះអង្គដែលលោកមានឥទ្ធិពលហើយមានឥទ្ធិពលនឹងមួយហើយថាជាទីប្រឹក្សារបស់មហាជនរបស់មនុស្សនៅក្នុងប្រទេសហ្នឹងអាសាបានជួបគ្នាហើយធម្មតាតើបានជួបគ្នាអាសាបានជជែកគ្នាទៅគឺអ្វីដែលបានលើកឡើងសម្រាប់ជាក្នុងការបើកផ្លូវក្នុងការរស់នៅឲ្យពុទ្ធបរិស័ទឬក៏មហាជនខ្មែររបស់យើងលោកបានចង់និយាយថាវាមានផ្លូវតែមួយអញ្ចឹងវាមានមជ្ឈបាយតែមួយដើម្បីកុំឲ្យតែព្រះអង្គនេះលោកថាអញ្ចឹងទៅព្រះអង្គនោះលោកថាចុះទៅវាមិនមែនជារឿងល្អទេអញ្ចឹងមកគណៈសប្បាយចិត្តឃើញបងបានលើកឡើងបានទៅជួបលោកបានអីចឹងទៅ
សម្ដីតែលោកចាស់ព្រោះគ្រូសានសជាងឯហ្នឹងលោកថាបានស្ដាប់អង្គុយស្ដាប់លោកប្អូនអញ្ចឹងបានចំណេះដឹងថ្មីថ្មីឯថែមទៀតគេណាតែពិតលោកអត់មានអីផងហ្នឹងតែនេះគាត់តែយើងចង់ឲ្យបញ្ញវន្តដែលជាទីប្រឹក្សារបស់សង្គមនឹងលោកវសាបានជួបគ្នាហើយឥឡូវនេះដូចកណាលើកឡើងពីខាងដើមមិញអញ្ចឹងថាបញ្ញវន្តដែលជាទីប្រឹក្សារបស់សង្គមនឹងមួយអ្នកមានធនធានមានលុយមានកាក់នឹងមួយហើយរដ្ឋចង់និយាយអញ្ញាធិបតេយ្យរបស់រដ្ឋនឹងមួយដោយសហការជាមួយបញ្ញវន្តជាមួយនេះវាអត់ទាន់ស៊ីគ្នាចង់និយាយថាអត់អត់វាមិនទាន់បានទៅជារឿងចាប់ដៃគ្នាណាសប្ដថ្ងៃនេះគឺចឹងហើយហើយបើសម្រាប់តែថាមានប្រសង់ខ្លះអីចេះអីចុះក្នុងការចូលរួមសង្គមមើលទៅមិនថាដូចខ្លាចគុតតិចទៅដូចខ្លាចនេះខ្លាចនោះអានឹងវារឿងប្រស្រ័យចង់និយាយថាវាមានហេតុជុំវាច្រើនណាដើម្បីបង្កើតអីទៅជារឿងនឹងឡើងហើយបើយើងនិយាយរឿងពីក្រោយខ្នងអីផ្សេងផ្សេងទៀតនោះវាកាន់តែវែងឆ្ងាយទៀតអញ្ចឹងហើយបើសម្រាប់កណាកណាគាត់ថាតើយើងឈរក្នុងទីតាំងណាដូចបងអូនអញ្ចឹងទៅម្ចាស់គ្រូវជ្រៈបញ្ញោសានជាអង្គគ្រូគូសុភាពឬក៏បញ្ញវន្តផ្សេងផ្សេងធ្មេតតែលោកចប់អញ្ចឹងលោកត្រូវតែជុំគ្នាសាសហការគ្នាដើម្បីធ្វើការងារនេះកណានិយាយតែពីរឿងការងារជាក់ស្ដែងដែលយើងដែលត្រូវធ្វើទេហើយសម្រាប់កណាសំបីតែគ្រឿងផ្ទាល់ខ្លួនក៏កណាផ្អាសកម្មភាពជាមួយលោកអូនតោះបានធ្វើការចាប់ដើមដែរកណាត្រូវការពេលវេលាដើម្បីធ្វើការងារខ្លួនឯងបានមួយវគ្គសិនណាចឹងចូលខែមួយខែអីហ្នឹងបានចាប់ដើមធ្វើហើយកណាចង់ធ្វើហ្នឹងគឺធ្វើអត់បានយកពេលវេលាធ្វើការស្រាវជ្រាវពីទស្សនៈផ្សេងផ្សេងកម្រិតផ្សេងផ្សេងមកអបគ្នាណាហើយបើគាត់ណឡាយជាមួយលោកប្អូននេះអញ្ចឹងអានឹងនៅឃើញអីថានឹងបានប៉ុន្តែទៅពេលវាយើងចង់ឲ្យវាមានប្រសិទ្ធភាពឲ្យខ្លាយទៅជាគណិតទៅវាមានតលហេកោច្រើនអានឹងត្រូវធ្វើការស្រាវជ្រាវគណៈបន្ថែមទៀតដើម្បីយកមកឡាយធ្វើការសាកសួរប៉ុន្តែនៅតែឆ្លៀតឱកាសនេះដែរសូមអនុញ្ញាតពីលោកប្អូនហើយនឹងញោមញាតអ្នកស្ដាប់ផងថាខ្ញុំគណៈអាត្មាមានសេចក្តីគោរពចំពោះលោកប្អូនរឹមចន្ទរាហើយបើសិនជាទី1គឺថ្មីមាត់របស់លោកទី2គឺលោកមានសុភវិជ័យទៅលើគណិតមានន័យថាចម្រាញ់មិនមែនដូចប្រមូលរបស់មកអាសម្រាមក៏មានដេញមីសពេជ្រក៏មានស្អីក៏មានយកមកច្បោកច្បល់គ្នាអត់ទេអាណាសម្រាមគឺកាយដាក់តាមសម្រាមណារបស់មានតម្លៃគឺតាមរបស់មានតម្លៃដោយបណ្ដុំនៃគណិតដែលមានអញ្ចឹងគឺលពូនរឹមចន្ទាលោកមានសមត្ថភាពហ្នឹងអញ្ចឹងហើយជាសនុំពលរបស់ខ្ញុំគណៈអាត្មាចង់ឲ្យញោមញាតមានចំណល់អ្វីឬក៏ផ្ទាល់ខ្លួនឯងនោះគឺចាត់ទុកលោកអូនរឹមចន្ទរាមួយជាដែលតាជាមនុស្សដែលសម្រាប់ផ្ដល់គំនិតឬក៏ចូលរួមក្នុងការវែងញែកគំនិតជាមួយញោមញាតចឹងបើកុំចោលហើយមួយទៀតបើសិនជាមានចំណុចណាមួយខ្វះខាតឬក៏វាទាស់អធិស្ឋានជាមួយយើងកុំចាត់ទុកតែជារឿងធំដុំសម្បីតែយើងមិនអាចបំពេញអធិស្ឋានរបស់អ្នកដទៃបានផងអញ្ចឹងពេលខ្លះអាចទៅលើសពាក្យនេះពាក្យនោះវាទាស់ជាមួយនឹងចិត្តធម្មជាតិរបស់យើងលែងស្ដាប់យើងបោះបង់ខ្ញុំគណៈអាត្មាសូមលើកពីកំណត់មួយរបស់គូនការលោកនិយាយពីនំនេះគេដាក់មានប្រភេទនំមួយនេះគេដាក់ល្ងអីប៉ុន្តែល្ងនោះវាពណ៌សម្បុរខ្មៅខ្មៅអីចឹងទៅអមថានំនេះវាឆ្ងាញ់ដែរប៉ុន្តែអាល្ងទូចមួយហ្នឹងតាមពិតល្ងហ្នឹងពេលទៅចូលខ្លួនយើងវាជាគ្រឿងជំនួយសុខភាពរបស់យើងទេប៉ុន្តែដល់ពេលយើងអត់ចូលចិត្តរសជាតិល្ងយើងគិតថានំទាំងមូលហ្នឹងគឺនំអត់ន័យនំទាស់ជាមួយនឹងយើងតែម្ដងទាស់ជាមួយនឹងយើងតែម្ដងដល់ពេលអញ្ចឹងមានពាក្យពេចន៍ខ្លះឧទាហរណ៍ថាវារៀងរឹងតែអញ្ចឹងទៅប៉ុន្តែពេលយើងវាភ្ជាប់ទៅការប្រកាន់ថាពាក្យរឹងហ្នឹងមិនល្អទេមិនត្រឹមត្រូវទេយើងផាត់ជាមួយនឹងគុណសម្បត្តិផ្សេងៗទៀតអញ្ចឹងយើងរកមិនបានទេផងយើងរកចង់និយាយថាបើយើងចង់និយាយដាក់ប្លោះទួចមួយដើម្បីឲ្យបញ្ញវន្តដើរទៅតាមអធិស្ឋានយើងអញ្ចឹងអាហ្នឹងវាមិនខុសអីពីធម្មកថាមួយចំនួនទេពេលលោកសំដែងធម៌លោកគិតថាម្ចាស់បុណ្យហ្នឹងគាត់ស៊ីចំណីអីអូចង់ដសើអញ្ចឹងលោកអត់ខ្វល់ថាម្ចាស់បុណ្យហ្នឹងគិតមិនយល់ខុសមិនអីគាត់ខ្វល់ហើយគាត់ធ្វើមិនអីដល់ម្ចាស់បុណ្យហ្នឹងសុខចិត្តអញ្ចឹងត្រូវដសើលោកដសើអញ្ចឹងទៅអូញោមនេះជាតិក្រោយនឹងដល់កើតមកសម្រស់ស្អាតហ៎ជួយនាងវិសាខាយលោកថាអញ្ចឹងទៅប៉ិនលោកអត់ខ្វល់ពីមហន្តរាយដែលកើតមកពីភិបជោឬក៏កលេសធម៌តណ្ហាដែលកើតមានទេ
hay គ្រោះថ្នាក់ណាដល់ពេលដែលយើងមិនយល់ពីមធ្យោបាយឬក៏ដើរក្នុងផ្លូវមួយដែលយើងមិនបានច្បាស់លាស់ខ្លួនឯងងាយបងងាយហើយកុំសង្ឃឹមខ្ញុំកណាត់អាត្មាលើកចូលរួមចំណាយត្រង់នេះបន្តិចតែកុំសង្ឃឹមថាអីខ្ញុំកណាត់ទៅបន់ច្រើនរោងណាហើយទូត្រៃក៏ច្រើនដងដែរទូសភៅក៏រាប់សពសភៅដែរអញ្ចឹងកើតឡើងខាងមុខទៅនឹងអាឋានសួគ៌អត្តនីអញ្ចឹងទេខ្ញុំពូទូលសភលមិនដឹងថាយើងទូលសភលក្នុងតណ្ហាប្រភេទណាមួយផងជាងការយើងគិតថាទូលសភលជាបុណ្យយើងគិតត្រឹមតែជ្រះថ្លាប៉ុន្តែតណ្ហាដែលកើតឡើងតាមរយៈទូលសភលចង់នេះចង់នោះនោះយើងអត់បានគិតហើយធម្មជាតិណាញោមវាធម្មជាតិពេលដែលយើងសំអីហើយវាពន្លិចរូបភាពមកពេលដែលយើងចិត្តស្លាប់ហ្នឹងហើយជាងការបុណ្យយើងថារូបភាពល្អល្អមកកណ្ដោយើងមិនចាប់តែចាប់ចំណុចណាមួយតែវាមិនល្អហ្នឹងទៅក៏នៅលើវាយំសោកអីចឹងទៅជាភ័យទៅជាស្លន់ស្លោអីចឹងទៅក៏អាចទៅប្រទេសសន្ធិទៅកន្លែងវាមិនសមរម្យដែរអានឹងនិយាយពាក្យអនាគតកាលណាប៉ិនយើងអ្វីដែលគួរឲ្យបារម្ភអ្វីដែលត្រូវគួរឲ្យគិតហ្នឹងគឺយើងកំពុងឈរនេះឯងប្រពន្ធកូនជំនាញខ្លួនរបស់យើងពលរដ្ឋជំនុំជាតិរបស់យើងអ្នកភូមិស្រុករបស់យើងប្រសង់ស្ថានភាពស្រុកទេសរបស់យើងឯងជារឿងដែលយើងត្រូវគិតគូរអ្វីដែលយើងកំពុងជួបបច្ចុប្បន្នហ្នឹងឯងអញ្ចឹងបានខ្ញុំកណាត់អាត្មាថាយើងខ្វះណាស់ញោមអើយខ្វះសពថ្ងៃហ្នឹងគឺខ្វះបញ្ញវន្តខ្វះហើយយើងក៏គិតរឿងអ្នកមានសញ្ញាបត្រមានសញ្ញាបត្រធំសញ្ញាបត្រតូចអីសញ្ញាបត្រខ្លះដល់ទៅបណ្ឌិតដល់ទៅអីហ្នឹងប៉ុន្តែយើងកុំយងលើចំណុចហ្នឹងធំពេកយើងចង់និយាយថាមនុស្សដែលមានគុណសម្បត្តិផ្ដល់កំណត់ទៅឲ្យមនុស្សក្នុងសង្គមឬក៏ជាទីប្រឹក្សារបស់យើងអាចបំភ្លឺនៅអ្វីដែលយើងឆ្ងល់ហើយអាចបង្ហាញនៅមេគាណាដែលយើងចង់ទៅដើម្បីឈ្មោះទៅរកគោលដៅដែលយើងចង់បានគឺសេចក្ដីសុខហ្នឹងឯងអាហ្នឹងយើងចាត់ទុកអញ្ចឹងដូចលំចាស់គ្រូវៃជ្រាបញ្ញាសន្តិជាលោកមានទៅបរិញ្ញាបត្រអីណាបណ្ឌិតអីណាមកអត់មានទេលោកប្អូនរឹមយ៉ាងណាក៏យ៉ាងណាអត់មានទៅចប់វិញណាបណ្ឌិតអនុបណ្ឌិតនេះណាមកពីប្រទេសណាគឺអត់មានទេប៉ុន្តែបើសិនជាបញ្ញាបាធិរបស់លោកគុណសម្បត្តិរបស់លោកអាចជាទីប្រឹក្សានិងផ្ដល់គំនិតទៅកាន់យើងបានអានឹងយើងចាត់ទុកថាជាទ្រព្យសម្បត្តិរបស់ជាតិមួយដែលយើងត្រូវថែរក្សាជាងមានអ្វីដែលយើងអាចត្រូវទ្រង់ជួយលើកដំកើងជួយជ្រោមជ្រែងទៅបងហើយកុំភ័យបងមិនបកគលប្រភេទហ្នឹងកំភៃថាលោកខ្លាចជោខ្លាចអីរស់នៅក្នុងភាពហឺហាអីទៅដើម្បីយកមកសំញែងអីសម្រាប់យើងនោះមិនបាច់ភ័យដល់មិនបាច់ភ័យរឿងហ្នឹងទេបងមិនបាច់ភ័យរឿងហ្នឹងទេយើលោកត្រូវការតែពេលវេលាលោកត្រូវការតែចង្ហាន់សម្រាប់រស់ហើយធ្វើការជាបន្តទៀតសម្រាប់ចូលរួមសង្គមតែប៉ុណ្្នឹងឯងគណៈចូលរួមប៉ុណ្្នឹងនេះប្រគេនលោកប្អូនមានអីត្រូវលើកឡើងតាមទៀតមុនពេលវេលាឡាយមកយូរហើយបានមិនតាន់បិទភ្លាមទេចង់បន្ថែមខាងដើមដែលខ្ញុំកណានិយាយមិញមិនតាន់បានសពគ្រប់ចង់និយាយថាបើយោមក្នុងពេលឥឡូវខ្ញុំមិនជាអង្គការណាមួយទេមិនជាសមាជិកនៃគណៈបកណាចេញមុខទេមិនមែនជាតួមន្ត្រីក្នុងរដ្ឋាភិបាលកាន់ការងារអីទេជាមនុស្សធម្មតាធម្មតាដែលចំណាំតែយល់ថាខ្លួនឯងហ្នឹងមិនជាប់ដោយសង្គមទេណាដល់ពេលអញ្ចឹងប្រសិនបើរឿងដែលត្រូវធ្វើដែលនាំឲ្យចម្រើនចាប់ពីពេលឥឡូវហ្នឹងគឺស្វែងរកចំណេះដឹងដាក់ខ្លួនឯងសិនកុំទាត់គិតថាខ្លួនឯងត្រូវចូលរួមរឿងអីដូចសប្ដាហ៍ថ្ងៃខ្ញុំគណៈបាក់ស្រុកយើងវល់អញ្ចឹងឲ្យគាត់ដឹងណាអត់ក្របនេះដូចត្រីពលទឹកអញ្ចឹងមិនដឹងជាទៅណាទៅណីទេអ្នកណាហើយគាត់គ្មានស្វែងរកចំណេះដឹងឲ្យដាក់ខ្លួនបន្តិចមូលដ្ឋានគិតជាណារបស់ខ្លួនគាត់នឹងអត់មានទេប៉ុន្តែគាត់អង្គុយទៅសួរតើមួយណាល្អណាស់មួយនេះទុកចិត្តបានអត់ណាទៅណាគ្រាន់បើជាងណានោះគឺតែអញ្ចឹងចប់ថ្ងៃហ្នឹងដល់ពេលអញ្ចឹងអាត្មាគ្រាន់ផ្ដល់កំណត់ថារឿងដែលញោមត្រូវធ្វើតបអូមកំទាន់ជ្រើសកំទាន់ជ្រើសថាចូលរួមខាងណាខាងណាខាងណាគួរជាងខាងណាកំទាន់បើយើងវាលំដាប់គ្នាទាំងអីសោះអញ្ចឹងណាព្យាយាមទៅស្វែងរកចំណេះដឹងដាក់ខ្លួនទៅទៅគេនិយាយរឿងសង្គមក៏ស្ដាប់ព័ត៌មានសង្គមក៏ស្ដាប់សិភើក៏អានលោកនិយាយរឿងធរក៏ត្រូវតែស្ដាប់សួរដេញដោលឬតែត្រូវធ្វើដំបងដៃគឺប៉ុណ្្នឹងដល់ពេលទី2កោះត្រូវតែរកស៊ីត្រូវបំរឹងត្រូវបង្រឹងគ្រួសារហ្នឹងឲ្យមាន
ឲ្យមានសេដ្ឋកិច្ចធូរធាររឿងដែលត្រូវធ្វើប៉ុន្តែអ្នកមាត់មានទេណាកន្លែងហ្នឹងសុំទោសបងប្អូនឯកណាកណាដូចលឺសំឡេងឡងមកពីក្រោយលឺបងប្អូននិយាយពីរដងឡូតមកពីទូរស័ព្ទបងប្អូនមានបញ្ហាអូជុំមួយថ្ងៃអត់អីណាទូរស័ព្ទកណាអត់ថ្មបារៃទូរស័ព្ទអត់ថ្មបារៃអស់ដូចគ្នាលឺបងប្អូនបញ្ជាក់ចុងក្រោយបន្តិចណាដោយសារអញ្ចឹងបងប្អូនឯកណានឹងគឺវាយប់ជិតទូរស័ព្ទអស់ថ្មខ្ញុំចម្រើនពរញោមប៉ុណ្ណឹងកណាអឺប៉ុណ្ណឹងអញ្ចឹងក៏បានដែរបងកណាចង់ភ្លឺហើយយប់មកប៉ុណ្ណឹងពរលីខ្ញុំចម្រើនពរលីប៉ុណ្ណឹងសិនខ្ញុំ